រតនតយស្សវន្តមិខ្ញុំប្រកាសរណាសូមនមស្ការក្រថ្វាយបង្គំគោរពឧទ្ទិសដៅចំពោះគុណនៃព្រះសម្មាសម្ពុទ្ធគុណនៃព្រះធម៌គុណនៃព្រះសង្ឃដែលជារតនៈដ៏ឧត្តមប្រសើរខ្ពង់ខ្ពស់លើសលោកជាទីពឹងទីរលឹកសព្វសពកាលនៅសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់មានបថេរៈធម្មរតិតោបុណ្យបរិយជាដើមនឹងរាប់អានចំពោះលោកគ្រូទាំងពីរព្រះអង្គណាមានលោកគ្រូរុណរតន៍និងលោកគ្រូជាងឆេងដែលជាក្រុមគ្រប់គ្រងការងារសិក្សារបស់ព្រះសង្ឃនៅវត្តកយ៉ាណីទួលថ្នត់ជុំនឹងចូលរួមសម្ដែងព្រះធម៌ក្នុងឱកាសវេលាព្រឹកនេះហើយចម្រើនពរញាតិញោមប្រុសស្រីគ្រប់រូបទាំងអស់ពរបានចេញមកចូលរួមស្ដាប់ព្រះធម៌ក៏ដូចជាទនុបម្រុងប្រគេនចង្ហាន់ព្រះសង្ឃក្នុងថ្ងៃវេនប្រចាំខែដឹកនាំដោយក្រុមបងបាសកសុំរាយាអ្នកម្ដាយលោកឪពុកក្រុមញាតិពុទ្ធបរិស័ទអ្នកស្រុកអ្នកភូមិហើយព្រឹកនេះខ្ញុំស្រីឧបាសិកាស្រីកំហេងចេញមកចូលរួមដែរណាខ្ញុំឧបាសិកាវ៉ាន់ឈឿនឧបាសិកាសុកហេនខ្ញុំវត្តយើងនឹងឯងបងឧបាសករាធីអីនឹងពុទ្ធបរិស័ទទាំងអស់បងខ្ញុំរានពោញាតិខ្ញុំគ្រប់គ្នាក្នុងថ្ងៃអង្គារ11រោចខែចេស្ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី2ខែកក្កដាឆ្នាំ2024ហើយព្រឹកនេះក៏នឹងបានសម្ដែងព្រះធម៌ថាក្រេ4រួមដោយលំចាស់គ្រូអភិរុនមួយទៀតប៉ុន្តែដឹងបានមុនមកអត់មិនសមមិញបានទទួលការតែងតាំងជាបច្ចាធិការថ្មីនៅវត្តអំពវណ្ណារាមហាវត្តខ្នាច់រមាសមានកម្លាំងមានសុខភាពល្អបានមន់មកនឹងហើយជាបន្តតទៅរតនីនិមន្តគុណចាស់ទាំងពីរព្រះអង្គសម្ដែងព្រះធម៌ជាខាងដើមមុនដោយសារអាត្មាអត់ហ៊ានសម្ដែងខាងដើមទេក្រែងលោតៅបាត់អញ្ចឹងណាខ្ញុំណាក្រែងលោតៅបាត់ឥឡូវម៉ោងទៅតែ 8:47 នាទីអញ្ចឹងមុនគុណចាស់សម្ដែងក្នុងមួយអង្គ25ទៅ30នាទីក៏បានអត់អីទេហ្នឹងឯងសម្ដែងឲ្យបានកន្លះម៉ោងអីទៅបានពីរោះសាច់ធោខ្លីពេកលោកក៏ពិបាកសម្ដែងដែរអញ្ចឹងណាខ្ញុំណាបតនក្រែងលោថាវេលាម៉ោងឬក៏ម៉ោងខ្លីទៅគ្នាច្រូតកាត់ធေါ်អាពេកទៅបាត់ពីរស់បាត់អញ្ចឹងប្រគេនម្អងកន្លះម៉ោងអីទៅដើម្បីបានធေါ်អាជាទីជ្រះថ្លាប្រគេនជូនគុណចាស់គ្រប់អង្គណាគ្រប់អង្គបានគុណចាស់ចូលរួមស្ដាប់ព្រះធម៌ហ្នឹងស្ដាប់មើលតើលោកគ្រូទាំងពីរព្រះអង្គនឹងបានរតនីយោនៅពាក្យជាធម៌ជាប្រយោជន៍យ៉ាងណាញាតិញោមប្រុសស្រីអីទាំងអស់សូមអនុមោទនីស្ដាប់ព្រះធម៌តទៅណាសូមអនុមោទនីជាកិច្ចដំបូងសូមឱកាសអំពីសំណាក់នៃព្រះធរៈនិងព្រះសង្ឃគ្រប់ព្រះអង្គគ្រប់កិច្ចទាំងពួង
សូមក្រាបនមស្ការថ្វាយបង្គំចំពោះគុណនៃបរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសព្វសព្វកាលសូមនមស្ការព្រះអង្គគ្រូធម្មសារោនមស្ការព្រះថេរៈនមស្ការលោកគ្រូក្រុមប្រឹក្សាវិន័យហើយក៏នមស្ការលោកគ្រូជាងឆេងហើយនឹងសូមធ្វើសេចក្តីរាប់អានចំពោះបកណាគុណចាស់គ្រប់ព្រះអង្គហើយក៏សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដែលអញ្ជើញមកវត្តក្នុងថ្ងៃវេនចង្ហាន់នេះក៏ដូចជាក្នុងការសន្ដាប់នៅព្រះធម៌ផងនិងការថ្វាយទានចំពោះភិក្ខុសង្ឃផងយ៉ាងក្នុងថ្ងៃនេះខ្ញុំបកណាបានឱកាសដើម្បីនឹងអរតនានៅព្រះធម៌ចែកប្រគេនជូនដល់ញាតិញោមបកណាគុណចាស់ដើម្បីបានជាចំណែកនៃចំណេះដឹងក៏ដូចជាបការប្រព្រឹត្តទៅនៃការកុសលធម៌យ៉ាងតេតងអំពីការថ្វាយទានការថ្វាយទាននេះគឺជាការមួយដ៏ប្រសើរដែលបណ្ឌិតទាំងឡាយលោកតែងសរសើរមានព្រះសម្មាសម្ពុទ្ធជាដើមហើយការថ្វាយទាននេះទៀតសោតក្នុងការនោះឯងមានព្រាហ្មណ៍ម្នាក់សាកសួរអំពីបញ្ហាទៅកាន់ព្រះដ៏មានពភាកតទៅអំពីការឲ្យទានឲ្យផលរបស់ទានហ្នឹងតើមានទៅដល់ពួកញាតិឬក៏ទៅដល់ទីណាខ្លះក្នុងពេលមួយនឹងឯងមានព្រាហ្មណ៍ម្នាក់ឈ្មោះជាណោះសោអ្នកព្រាមជាណោះសោអ្នកព្រាមនឹងឯងក៏ចូលទៅគាល់ព្រះមានប្រភិយធ្វើសក្តីរយៈតជាមួយនឹងព្រះមានប្រភិយហើយក៏អង្គុយក្នុងទីដ៏សមគួរកាលដែលអង្គុយក្នុងទីដ៏សមគួរហើយក៏ក្រាបទូលដល់ព្រះមានប្រភិយថាបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជាព្រាមតែងឲ្យទានតែងធ្វើនៅអំពើដែលបុគ្គលគប្បីធ្វើដោយសទ្ធាខ្ញុំព្រះអង្គតែងឧទ្ទិសនៅទាននេះយ៉ាងនេះថាសូមឲ្យទាននេះសម្រេចដល់ប្រែតដែលជាញាតិសាលោហិតណាដើម្បីបរិភោគនិងប្រើប្រាស់បានព្រាមនឹងទូលសួរបព្វិតព្រះអង្គដ៏ចម្រើនតើពួកប្រែតទាំងឡាយដែលជាញាតិនោះទទួលផលនៃទាននោះដែរឬទេនឹងឯងយ៉ាងបានព្រះដ៏មានពភាព្រះអង្គត្រាស់តបថាផលនៃទាននោះគឺអាស្រ័យទៅលើទីគូនិងទីមិនគូចឹងបានព្រាមជាណោះសោអ្នកព្រាមនឹងសួរព្រះមានពភាកជាបន្តទៀតថាបពិតព្រះអង្គដ៏ចម្រើនទីគូតើដូចម្ដេចទីមិនគូតើដូចម្ដេចចឹងបានព្រះដ៏មានពភាកព្រះអង្គត្រាស់តបថាមនាលព្រាមបុគ្គលក្នុងលោកនេះជាអ្នកសម្លាប់សត្វជាអ្នកលួចទ្រព្យសម្បត្តិគេជាអ្នកប្រព្រឹត្តខុសក្នុងកាមជាអ្នកពោលពាក្យកុហកជាអ្នកពោលពាក្យឥតប្រយោជន៍មានអភិជាមានចិត្តព្យាបាទជាអ្នកមានសេចក្តីយល់ខុសបុគ្គលនោះការដែលលះបង់បែកធ្លាយនៃរាងកាយនេះហើយក៏រមែងទៅកើតនៅក្នុងនរក
សត្វនរោមានកម្មជាអាហារកាលដែលសត្វនរោមានកម្មជាអាហារហើយទីនោះឯងគឺជាទីមិនគួរហ្នឹងឯងបានបន្តមកទៀតព្រះដ៏មានពភៈព្រះអង្គត្រាស់បន្ថែមសេចក្តីថាមនាលព្រាមមួយទៀតបុគ្គលណាណាបុគ្គលណានៅក្នុងលោកនេះជាអ្នកប្រព្រឹត្តបាណាតិបាជាអ្នកប្រព្រឹត្តអតនីទានជាអ្នកមានចិត្តអភិឆាមានសេចក្តីយល់ខុសណាកាលដែលបែកធ្លារាងកាយនេះហើយក៏រមែងធ្លាក់ទៅកើតនៅក្នុងកំណើតនៃតិរិឆាននឹងព្រះដ៏មានពភៈព្រះអង្គត្រាស់ជាលំដាប់អញ្ចឹងថាកាលដែលធ្លាក់ទៅកើតនៅក្នុងកំណើតជាសត្វតិរិឆាននឹងអាហារណាដែលជាអាហាររបស់សត្វតិរិថាជាអាហាររបស់សត្វតិរិឆានទីនោះឯងជាទីមិនគួរនៅក្នុងសេចក្តីហ្នឹងព្រះអង្គចង់ត្រាស់សម្ដែងថាយ៉ាងផលរបស់ទានរបស់ទាយកទាយិកាហ្នឹងឧទ្ទិសហ្នឹងគឺទៅតាមឋានដែរមិនមែនជាការឧទ្ទិសទៅចេះតែដល់ទៅតាមពួកញាទេអញ្ចឹងបើសិនជាពួកញាហ្នឹងឯងស្ថិតនៅក្នុងទីសំគួរអញ្ចឹងផលនៃទានហ្នឹងក៏រមែងសម្រេចដល់ពួកញាអញ្ចឹងបើកាលដែលពួកញាហ្នឹងឯងទៅកើតនៅក្នុងទីមិនសំគួរទេផលនៃទាននោះឯងក៏មិនសម្រេចដល់ដែរហ្នឹងឯងបានបន្តមកទៀតព្រះរាមានពភៈព្រះអង្គត្រាស់ថាមនាលព្រាមមួយទៀតបុគ្គលណាក្នុងលោកនេះជាអ្នកប្រព្រឹត្តបាណាតិបាតជាអ្នកវាចាបាណាតិបាតជាអ្នកវាចាអតនីទានជាអ្នកវាចាភរុសៈវាចាជាអ្នកមានសេចក្តីយល់ត្រូវប៉ុន្តែជាអ្នកឲ្យនៅបាយទឹកសម្ពុតយានជំនិះការកំរងគ្រឿងក្រអូបទីដេកទីសំណាក់អាស្រ័យដល់ពួកសមណៈនិងព្រាហ្មណ៍ទាំងឡាយបុគ្គលនោះកាលដែលលះបង់កាលដែលបែកធ្លាយនៅជីវិតកាលដែលបែកធ្លាយរាងកាយនេះហើយក៏រមែងទៅកើតនៅក្នុងកំណើតជាមនុស្សអញ្ចឹងបើទោះបីជាកើតទៅក្នុងកំណើតជាមនុស្សហើយនឹងក៏ដោយណាក៏ផលនៃទាននឹងឯងក៏មិនជាទីសំគួរដែរបានមកក្នុងការជាខាងក្រោយបានព្រះរាមានពភៈព្រះអង្គត្រាស់សម្ដែងបន្ថែមទៀតថាមនាលព្រាមណាបុគ្គលណាដែលធ្លាក់ទៅក្នុងកំណើតនៃបេតវិស័យហ្នឹងហើយអញ្ចឹងក្នុងកំណើតនៃបេតវិស័យហ្នឹងគឺកំណើតនៃសត្វកំណើតនៃជាប្រេតហ្នឹងគឺរមែងទទួលផលនៃការឧទ្ទិសទានរបស់ពួកញាតិនឹងបានយ៉ាងបានក្នុងទីកំណើតនៃប្រេតនឹងឯងព្រះអង្គត្រាស់ថាជាទីដ៏សំគួរចំណែកឯទីដែលមិនសំគួរមានកំណើតនៅក្នុងកំណើតនរោក្នុងកំណើតតិរិឆានកំណើតមនុស្សកំណើតទេវតាឯហ្នឹងគឺមិនមែនជាទីដ៏សំគួរទេណាចំណែកឯទីដ៏សំគួរដែលផលរបស់ទាននឹងអត់ទឹះដល់នឹងគឺកំណើតប្រែតនឹងឯងអញ្ចឹងបានជានោះសរនិព្រាមនឹងសួរព្រះមានពភៈថាបើពិតព្រះអង្គដល់ចម្រើនចុះបើសិនបើញាតសាលោហិតរបស់ខ្ញុំព្រះអង្គនឹងមិនបានទៅកើតក្នុងទីនោះទេតើនរណានឹងឯងជាអ្នកបរិភោគនៅទីនោះ
ហ្នឹងហើយយ៉ាងបានពេលមានប្រភពព្រះអង្គត្រាស់តបថាមនាលព្រាមបើទោះបីជាញាតសាលហិតរបស់ព្រាមហ្នឹងមិនទៅកើតក្នុងទីនោះក៏ដោយក៏ញាតសាលហិតដតីទៀតក៏គង់ទៅកើតក្នុងទីនោះដែរហ្នឹងចឹងបានព្រាមនឹងសួរទៀតថាបើពិតព្រះអង្គដ៏ចម្រើនចុះប្រសិនបើញាតដែលជាសាលហិតរបស់ខ្ញុំព្រះអង្គក៏មិនទៅកើតក្នុងទីនោះទាំងញាតសាលហិតដតីទៀតក៏មិនទៅកើតក្នុងទីនោះតើផលរបស់ទាននឹងឯងណានោណាជាអ្នកបានផលនៃទាននោះយ៉ាងបានព្រះអង្គត្រាស់ថាណែព្រាមណាក្នុងកំណើតនៃប្រេតដែលថាមិនមានប្រេតគឺមិនមានឡើយក្នុងការជាយូរអង្វែងនោះគឺថាមិនមានទេទីនោះមិនមែនជាហេតុមិនមែនជាឱកាសគឺថាក្នុងទីបេតវិស័យក្នុងទីកន្លែងលំនៅរបស់ប្រេតមិនមានប្រេតគឺមិនមានទេហើយម្យ៉ាងទៀតធម្មតាបើកាលដែលមិនមានពួកញាតទៅកើតនៅក្នុងទីនោះរមែងផលនៃទាននោះក៏រមែងសម្រេចដល់ទាយុដែលជាអ្នកឲ្យទាននឹងដែរនឹងឯងចឹងបានព្រះរាមនឹងថាអោណោព្រះដែលមានពភៈព្រះអង្គទ្រង់ពលកំណត់ទីមិនសមគួរបានដែរតើចឹងបានព្រះមានពភៈព្រះអង្គត្រាស់ថាមនាលព្រាមតថាគតពលកំណត់ទីមិនសមគួរបានដែរមនាលព្រាមបុគ្គលណាបុគ្គលខ្លះក្នុងលោកនេះណាជាអ្នកណាវាចាកនៅបាណាតិបាតជាអ្នកវាចាកណានៅការលួចទ្រព្យសម្បត្តិគេជាអ្នកវាចាកនៅពាក្យកុហកជាអ្នកវាចាកនៅពាក្យឥតប្រយោជន៍ជាអ្នកវាចាកពាក្យញុះញង់ជាអ្នកមានសក្តីយល់ត្រូវណាជាអ្នកឲ្យទានមានបាយទឹកសម្ពុតយានជំនិះជាដើមដល់ពួកសាមណព្រាហ្មណ៍បុគ្គលនោះក៏រមែងទៅកើតក្នុងកំណើតជាមនុស្សណាអញ្ចឹងកាលដែលបែកធ្លាយរាងកាយនឹងទៅក៏រមែងធ្លាក់ទៅកើតក្នុងកំណើតជាមនុស្សចំណែកឯផលនៃការឲ្យនៅបាយទឹកសម្ពុតយានជំនិះរមែងឲ្យដល់បុគ្គលនោះបាននៅកាមគុណ5របស់ជាមនុស្សហ្នឹងឯងយ៉ាងបានព្រះអង្គត្រាស់ទៅទៀតថាមនាលព្រាមបុគ្គលខ្លះក្នុងលោកនេះជាអ្នកវាចាកស្រឡះបាណាតិបាតអតនីទាននឹងជាអ្នកមានសក្តីយល់ត្រូវនឹងឯងព្រមទាំងបានឲ្យនៅទានគឺបាយទឹកសម្ពុតយានជំនិះជាដើមហើយការដែលបែកធ្លាយរាងកាយនេះទៅក៏ទៅកើតនៅក្នុងកំណើតជាទេវតាបុគ្គលនោះក៏រមែងបាននៅកាមគុណដ៏ជាទិព្វហ្នឹងឯងអញ្ចឹងពុំមានប្រភពព្រះអង្គត្រាស់សម្ដែងយ៉ាងហ្នឹងហើយព្រះអង្គត្រាស់ទៀតថាបើសិនជាថាបុគ្គលដែលជាអ្នកប្រព្រឹត្តបាណាតិបាតបុគ្គលដែលជាអ្នកប្រព្រឹត្តបាណាតិបាតប៉ុន្តែជាអ្នកធ្វើទានមានការឲ្យបាយទឹកសម្ពុតយានជំនិះការកម្រងគ្រឿងក្រអូបជាដើមហ្នឹងដល់ពួកសាមណព្រាហ្មណ៍ហ្នឹងព្រះអង្គត្រាស់ថាណាយ៉ាងហោចណាក៏ទៅកើតនៅក្នុងកំណើតពួកដំរីណាអត្ថកថាក៏មានបរិយាយផ្សេងៗទៀតថាពួកសេះពួកគោពួកឆ្កែអីជាដើមអញ្ចឹងទៅ
ហើយផលនៃទាននោះក៏រមែងឲ្យដល់សត្វនោះទោះបីជាសត្វតិរិឆានោះកាលដែលនៅក្នុងកំណើតជាមនុស្សនឹងប្រព្រឹត្តបាបដោយការសម្លាប់សត្វពលពាកកុហកផ្សេងផ្សេងជាដើមប៉ុន្តែបានឲ្យទានមានបាយទឹកសម្ពុតយានជំនិះការកម្រងជាដើមនឹងក៏ពិតមែនប៉ុន្តែបានធ្លាក់ទៅកំណើតជាសត្វតិរិឆានអញ្ចឹងទោះបីជាធ្លាក់ទៅក្នុងកំណើតជាសត្វតិរិឆានក៏ដោយប៉ុន្តែផលនៃទាននោះឯងក៏មិនភ្លេចនៅបុគ្គលនោះឡើយក៏រមែងឲ្យផលនៃទាននោះដល់បុគ្គលនោះថាទោះបីជាធ្លាក់ទៅក្នុងកំណើតជាសត្វឆ្កែក៏កើតជានៅក្នុងក៏ប្រកាសជាឆ្កែនៅក្នុងត្រកូលដែលគេជាអ្នកមានស្រុកស្រោមមែនទេបងអញ្ចឹងបានឆ្កែនៅក្នុងផ្ទះអ្នកមានស្រុកស្រោមមួយចំនួនអញ្ចឹងទៅក៏រស់នៅដោយសុខសានណាមានអាហារមានគ្រឿងបរិភោគអីត្រឹមត្រូវល្អអីជាងមនុស្សមួយចំនួនទៀតណាស្រួលស្រួលហ្នឹងមានម៉ាស៊ីនតិចមានអីលឹះមនុស្សយើងទៀតអញ្ចឹងបបមកវិញចង់ថាអញ្ចឹងទោះបីជាប្រព្រឹត្តបាបក៏ពិតមែនប៉ុន្តែក៏បានធ្វើទានអញ្ចឹងផលនៃទាននោះឯងក៏រមែងឲ្យផលដល់បុគ្គលនោះអញ្ចឹងកាលដែលព្រាមនឹងឯងសន្តាប់ការបកស្រាយនៅបញ្ហារបស់ពមៀនពភាយ៉ាងក្បោះក្បាយហើយព្រាមនោះក៏សរសើរថាអស្ចារ្យណាស់ព្រះអង្គចម្លែកណាស់ព្រះអង្គដំណើរនេះគឺជាដំណើរដែលគួរអ្នកដែលមានអ្នកដែលគួរគប្បីឲ្យទានដំណើរនេះគឺជាបុគ្គលដែលគប្បីបុគ្គលដែលមានសទ្ធាគប្បីធ្វើភាសាព្រះអង្គគ្រប់សពអញ្ចឹងទៅព្រះអង្គត្រាស់ថាអើណាមើលមនាលព្រាមហេតុនោះយ៉ាងហ្នឹងឯងមនាលព្រាមហេតុនោះយ៉ាងនោះឯងយ៉ាងបានជាខាងចុងហ្នឹងបានព្រាមហ្នឹងសុំដល់នៅព្រះត្រៃសរណៈហ្នឹងនឹងឯងជាទីពឹងជាទីរលឹកហ្នឹងនឹងបានដល់ស្មើដោយជីវិតសពសពកាលហ្នឹងហើយបាននៅក្នុងព្រះអត្តកថាហ្នឹងលោកក៏មានលើកបញ្យលបទថាទាយកោបេអនុផលោដែលសេចក្តីថាព្រាមជានោះសោនេះព្រាមហ្នឹងគាត់យល់ថាទៀនហ្នឹងកាលដែលធ្វើហើយកាលដែលអត់ទឹះហើយគឺអស់ហើយអញ្ចឹងទៅអញ្ចឹងគាត់គិតថាអ្នកដែលឲ្យទៀនហ្នឹងគឺប្រកាសជាអត់មានបានផលនៃទៀនហ្នឹងទេអញ្ចឹងបានពមានពភាហើយក៏ដូចជាព្រះអតកថាលោកខៃសក្តីបត់ថាទាយកាអនុផលោណាហើយសំបីទាយកហ្នឹងក៏មិនមែនជាថាគ្មានផលទេណាគឺថារមែងនឹងមានផលណាទាយកោសំបីទាយកអនុផលហោតិហ្នឹងក៏ជាអ្នកថាមិនមែនជាគ្មានផលគឺមិនមែនទេហ្នឹងឯងអញ្ចឹងបានដូចនៅក្នុងបដិបទាសូត្រដែលសំដែងអំពីការឲ្យទានហ្នឹងសំបីទៅថាឲ្យទានត្រឹមតែបបោមួយវេកហើយនឹងបន្លែមួយក្តាប់ដៃហ្នឹងហើយប្រាថ្នានៅក្នុងវិវត្តដាក់ហ្នឹងក៏ជាសម្មាបដិបទាដែរចឹងបានសូមឲ្យពុទ្ធបរិស័ទគ្រប់រូបគ្រប់គ្នាហ្នឹងគឺថាមានស្មារតីក្នុងការឲ្យទានរក្សាសិលអញ្ចឹងទោះបីជាយ៉ាងណាក៏យើងនឹងឯងនៅចិត្តអរិយមគ្គជាងអ្នកដែលមិនបានធ្វើទានរក្សាសិលដែរអញ្ចឹងខ្ញុំកណ្ដាលហ្នឹងចូលរួមពោលពធប្រមាណប៉ុណ្ណឹងដើម្បីក្នុងឱកាសនៃការប្រគេនចង្ហាន់ក្រុមវេនរបស់សរិយាហ្នឹងហើយសម្រាប់ជាបុណ្យកុសលយ៉ាងណាសូមប្រគេនបុណ្យដល់កណ្ដាលកូនចាស់
ញញុំពុទ្ធបរិស័ទគ្រប់រូបសូមត្រេកអរអនុមោទនាសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសាធុសាធុណាគុណចាស់រោណរតរតនីព្រះធរព្រះសូនក្នុងបត្រៃវិដកមុនលើដោយអត្តសក្តីក្នុងព្រះថាកថាមានសក្តីពីរោះព្រោះជាសំណួរចម្លើយដែលតល់តែពុទ្ធវិស័យទៅអាចដោះស្រាយបានព្រោះញាតិញោមស្ដាប់អំបញ្មិញនឹងប្រសិនបើជានោះសារនៃព្រាមមកសួរយើងនឹងយើងឆ្លើយមិនចេញទេណាញោមណាឆ្លើយមិនចេញទេវាលែងតែបានស្ដាប់បានរៀនអំពីព្រះនិមិត្តភីនឹងហើយក្រាន់តែរឿងការដែលធ្វើទានប្រព្រឹត្តទៅដើម្បីឧទ្ទិសនៅតេខេណាទាននឹងដល់ញាតិនឹងក្រាន់តែរឿងប៉ុណ្្នឹងមានប៉ុន្មានអ្នកដែលចេះដឹងណាញោមណាអត់ចេះអត់ដឹងណាញោមណាគឺគិតសម័យនឹកភ្នោកយ៉ាងម៉េចក៏ធ្វើយ៉ាងហ្នឹងតាមលទ្ធិតាមការយល់របស់ខ្លួនដោយគិតថានឹងបានជួយជីដូនជីតាមាតាបិតាដែលបានចែកឋានទៅឲ្យបានសែបសោយបរិភោគនៅរបស់ទាំងអស់ហ្នឹងមែនទេញោមណាក៏ប៉ុន្តែដោយពេចព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងឲ្យទ្រង់ត្រាស់ប្រកាសសម្ដែងថាតក្កិណាទានដែលអាចសម្រេចគឺទៅតាមឋានៈទៅតាមហេតុដែលគួរសម្រេចបាននោះគឺសម្រេចដល់ពពួកបរតត្តោបជីវិកៈប្រែតឬក៏ប្រែតណាដែលទទួលសោយនៅវិបាកនៃអកុសលកម្មនឹងស្រាលស្រាលទៅអាចអនុមោទនានៅតក្កិណាទាននឹងបានសម្រេចផលពាក្យថាសម្រាប់ផលនឹងគឺសម្រាប់នៅបាយទឹកនំចំណីត្រីសាច់សម្ពត់គ្រឿងស្លៀកដណ្ដប់គ្រឿងប្រើប្រាស់ផ្សេងផ្សេងដែលញាតបានអត់ទៅនៅតក្កិណាទាននឹងទៅឲ្យដូចញាតញោមអីអង្គុយសក់សក់អីមានឆ្អែតណាទឹះមកឲ្យឯណាហើយថ្ងៃនេះដូចឆ្អែតណាញោមណាថ្ងៃនេះដូចណាគេបតិទានគាថាយ៉ាងកេងចិកុសលកម្មាំងអីមកឲ្យហ្នឹងវាដូចឆ្អែតដូចមិនឃ្លានមានអញ្ចឹងដែរញាតិខ្ញុំអាហ្នឹងបើអត់ហូបទេឃ្លានហើយនឹងឯងអត់ឃ្លានហ្នឹងដោយសារមិនតាន់ឃ្លាននឹងឯងអញ្ចឹងដូច្នេះតក្កិណាទីនអត់សម្រេចទេបងក្នុងកំណើតមនុស្សឬក៏កំណើតទេវតាឬក៏កំណើតសត្វតិរិឆានឬក៏សត្វនរោអសុរកាយសម្រាប់បានតែចំពោះប្រែតដែលមានកម្មស្រាលនឹងហើយក្រាន់តែធោចំណុចនឹងដែលគុណចាស់រតនីមកគឺធោចំណុចនឹងណាបើអត់រៀនរូននឹកមកងាប់ទៅក៏មិនដឹងឆ្លើយមិនខ្មិចដែរមែនទេញោមណាមិនដឹងឆ្លើយមិនខ្មិចទេណាមួយមិនដែលដឹងថាកំណើតដល់តៃនឹងយ៉ាងម៉េចផងព្រោះមិនដែលមានភ្នែកតិបតិចតិបយ៉ាងម៉េចឬក៏មិនមាននៅញៀនពិសេសពិសេសដតៃដតៃដោយជាលោកអ្នកដែលបានអភិញ្ញាឬក៏ព្រះអរហន្តព្រះពុទ្ធព្រះវិជ័យកពុទ្ធដូច្នេះឯងបានយើងត្រូវមានសទ្ធាមាន
ការយល់ត្រូវទៅនៅក្នុងព្រះធម៌ព្រះវិន័យយកចិត្តទុកដាក់ក្នុងបត្រៃសរណគមប្រឹងប្រែងស្ដាប់រៀនយកនៅបទនឹងព្យញ្ជនៈនៃពុទ្ធដីកាព្រះថាកថានឹងឲ្យបានច្រើនបងនឹងអញ្ចឹងហើយម្យ៉ាងទៀតចំណុចដែលព្រាមនឹងគាត់ចេះតែដេញសួរដេញសួរមកនឹងថាចុះបើសិនជាពពួកញាតនៅក្នុងកំណើតដូចជាក្នុងកំណើតប្រែតនោះមិនមានតើតក្កិណាទីននឹងទៅណាថាតក្កិណាទីននឹងមិនបាត់ទេអ្នកឲ្យទីនគឺសម្រាប់បន់ដល់ខ្លួនឯងជាដំបូងដំបូងគឺត្រូវសម្រាប់បន់ដល់ខ្លួនឯងម្យ៉ាងទៀតដោយមេត្តាចិត្តដោយករណាមានសេចក្តីអាណិតដល់ញាតដែលស្លាប់ទៅក្រៃលោតែទៅកើតក្នុងកំណើតប្រែតព្រោះសត្វដែលស្លាប់ហើយទៅកាន់សុគតិភពនឹងតិចណាស់ណាញាតញោមណាព្រោះសត្វទាំងឡាយមានចិត្តសៅមងច្រើននៅមានលោភៈទោសៈមោហៈធ្វើឲ្យវង្វេងធ្វើឲ្យស្រវឹងធ្វើឲ្យតក់ស្លុតហើយម្យ៉ាងទៀតកម្រនឹងមានសត្វណាមួយនឹងជាអ្នកកើតប្រឡោកពោកមកភ្លាមនឹងជាអ្នកមានបត្រៃសរណគមជាទីពឹងហើយមានទីនមានសិលនោះក្របងតម្រាំតែបានចូលវត្តអារាមធ្វើបន់ធ្វើទីននឹងឡើងចាស់ចាស់អស់ហើយសម័យពីដើមអីនឹងតើបតែបច្ចុប្បន្នសម័យយើងខ្លះនេះដោយសារប្រទេសជាតិសកសានទៅពុទ្ធសាសនាតាំងនៅក៏ក្រានបានកូនចៅកើតមកមានម៉ែឪជួយដឹកនាំចឹងណាខ្ញុំមកពីដើមទៅងាយណានឹងបានមកធ្វើបន់ធ្វើទៀនញាតខ្ញុំម៉ែឪក៏កូនច្រើនជីវភាពក៏រៀងលំបាកទ្រុសិលហ្នឹងបងសម្រាប់សត្វត្រីជាដើមដើម្បីបានចិញ្ចឹមបុត្រភរិយានឹងហើយម្យ៉ាងទៀតសេចក្តីស្រឡាញ់ផងភារៈរបស់ជីវិតផងជីវិតហ្នឹងគឺជាភារៈជាភារៈនឹងគឺត្រូវលំបាកក៏ត្រូវចិញ្ចឹមវាសัตว์លោកស្រឡាញ់ជីវិតស្រឡាញ់បុត្រភរិយាដូច្នេះมันអាចថានឹងมันចិញ្ចឹមជីវិតនោះទេក៏ចិញ្ចឹមជីវិតចង់រស់រស់ហើយក៏ដើម្បីរោគរោគហើយក៏ដើម្បីរស់ក៏ប៉ុណ្្នឹងឯងសัตว์លោកនោះបំផុតពីបរិភពទៅក៏បន្តបងអុចារបាសាវៈទៅក៏ទៅស្វែងរកអាហារបរិភោគទៀតហើយសត្វណាដែលខ្វះបញ្ញាក៏រមែងធ្លាក់ទៅនៅក្នុងមិច្ឆាជីវៈការចិញ្ចឹមជីវិតខុសរមែងបានបាបដោយច្រើនបន្តពីអស់ជីវិតទៅក៏ដោយច្រើនទៅកណ្ដាបាយភូមិអញ្ចឹងបានអាត្មាពិចារណាចំណុចហ្នឹងភ្ជាប់សេចក្តីនៃព្រះធម៌បានជាព្រះអង្គជ្រាបថាកូនប្រុសស្រីទាំងឡាយបន្តអំពីមាតាបិតាចែកឋានទៅត្រូវតែធ្វើនៅបន់តក្កិណានុបទានទៅបន់ជូនគាត់ព្រះអង្គទ្រង់សម្ដែងថាជាទូនាទីមួយទៀតចំណុចទី5របស់បុត្រធីតាបន្តអំពីមាតាបិតាចែកឋានទៅត្រូវធ្វើទីនទៅជូនដល់គាត់ព្រោះព្រះអង្គជ្រាបថាមាតាបិតាច្រើនណាស់ដែលរវល់ក្នុងកិច្ចការងារចិញ្ចឹមជីវិតចិញ្ចឹមបុត្រភរិយាគឺអត់បានបំពេញបុណ្យអ្វីឡើយអស់ជីវិតទៅក៏រមែងទៅកណ្ដាបាយភូមិបានជាព្រះអង្គទ្រង់ត្រាស់ឲ្យកូនប្រុសស្រីកុំភ្លេចធ្វើបុណ្យឧទ្ទិសឲ្យម៉ែឪផងហើយក្រាន់តែរឿងធ្វើបុណ្យឧទ្ទិសឲ្យម៉ែឪហើយញាតិខ្ញុំ
ក៏ដូចរតនីខាងដើមអញ្ចឹងមិនចេះធ្វើមិនដល់ទេណាព្រោះមិនចេះធ្វើមិនដល់ទេបើក្នុងលទ្ធិដតីគេតែអញ្ជើញពួកអាចែលពួកបរិពីជក់ពួកអន្តេរថៃដែលទ្រុសិលមកដើម្បីឲ្យទានឲ្យទានទៅទៅអត់ទៅទៅទៅអត់ពពួកប្រែតជាញាតនឹងអនុមោទនាទៅស្ញាញ់យល់ពាក្យស្ញាញ់ឯងកូនចាណាញាតញោមអីយល់ពាក្យស្ញាញ់ឯងបងស្ញាញ់នឹងមិនន័យថាវាអត់មានទេសំបីតែអំបិលក៏មិនបានហូបដែរវាស្ញាញ់អញ្ចឹងហ្មងអនុមោទនាអត់ឬក៏ថាចង់ជូននៅរបស់ដល់ញាតឲ្យបានបរិភោគដែលចែកឋានទៅហើយនឹងដុតនេះដុតនោះហើយយើងពិចារណាមើលដល់ឬក៏មិនដល់អានឹងនិយាយជាធម៌អញ្ចឹងហើយប្រសិនបើពុទ្ធបរិស័ទតាំងចិត្តថាជាឧបាសកឧបាសិកាចេញដល់ព្រះត្រៃសរណគមតាំងចិត្តស្ដាប់ព្រះសង្ឃលោកសម្ដែងយកនៅក្បួនច្បាប់ដែលជាព្រះធម៌ព្រះវិន័យក្នុងពុទ្ធសាសនាណាកុំឲ្យលោកទេសទៅថាលោកដល់ក្មេងដែរអីចឹងអាលោកហ្នឹងមិនដែរឃើញប្រែតដែរអីចឹងទៅយើងឡាច់ទៅគិតចំទាស់អញ្ចឹងយើងទទួលអត្តខ្លឹមសារមិនបានណាខ្ញុំណាអាយើងអត់បងអោនចិត្តស្ដាប់ថាតើអ្វីដែលលោករតនីមកហ្នឹងជាគំនិតរបស់លោកឬក៏លោកចេះដឹងពីណាហើយតើគម្ពីរបត្រៃវិដកថាកថានឹងមានអត្តខ្លឹមសារយ៉ាងម៉េចយើងបើកចិត្តទទួលសិនកុំតានបដិសេធទទួលនៅពាក្យទាំងអស់នឹងបត់នឹងផ្សេងជាអ្នកទាំងអស់នឹងសិនហើយយើងពិចារណាកុំឲ្យតែឮដឹងតែបដិសេធឲ្យតែខុសពីការធ្វើរបស់ខ្ញុំគឺដឹងតែទាស់មិនត្រូវឡើយព្រោះយើងត្រូវស្ដាប់ថាហេតុអីបានអ្នកដតីពោលអញ្ចឹងយល់អញ្ចឹងដែរដើម្បីឲ្យយើងដឹងថាតើគំនិតនៃការយល់នឹងវាចំណេញអីខ្លះដល់យើងអញ្ចឹងណាខ្ញុំណាអាហ្នឹងពីព្រោះជួនកាលទៅក៏គំនិតយើងអាចយល់ខុសដែរព្រោះជួនកាលទៅក៏យើងអាចយល់ត្រូវខ្លះដែរវាទៅតាមការគិតស្មានឬក៏កម្រិតបញ្ញារបស់យើងប៉ុន្តែការត្រូវនឹងវាតិចការខុសវាច្រើនព្រោះយើងនៅល្ងងអាហ្នឹងបើយើងបើសួរថាយើងនៅល្ងងទេអាហ្នឹងឆ្លើយថាម៉េចតែខ្ញុំកណាឆ្លាតណាស់អស់ល្ងងហើយមិនចឹងណាខ្ញុំណាអាហ្នឹងបើដឹងថាខ្លួននៅល្ងងហ្នឹងបានជាខំប្រឹងសិក្សាព្រះធម៌អប់រំទូមានចិត្តព្រោះប្រសិនបើយើងជាបណ្ឌិតជាអ្នកប្រាជ្ញយើងមិនមានសេចក្តីទុកយើងមិនមានកិលេសទេយើងបរិនិព្វានយូរហើយព្រោះអាហ្នឹងអញ្ចឹងដូច្នេះក្រាន់តែរឿងថាធ្វើទៀនដើម្បីឲ្យទៅដល់ញាតជួញញាតហ្នឹងតែមិនចេះធ្វើមិនត្រូវអត់ដល់ដុតតែមកយប់វ៉ះព្រឹកមិនដឹងថាដុតអីខ្លះហើយដុតសិតតែរបស់ខ្លាញ់ខ្លាយហ្នឹងខ្ញុំហើយបើទោះជាញៀតបានមែនក៏បានឆៃមិនកើតដែរអាហ្នឹងឯងដុល្លារក៏ខ្លាញ់ខ្លាយអាឡានបតោក៏ខ្លាញ់ខ្លាយអាផ្ទះក៏ខ្លាញ់ខ្លាយហើយញាតខ្ញុំសាកគិតមើលស្រួលគិតតើព្រោះឲ្យតែយើងបាក់ចិត្តទៅទូយកបើញាតខ្ញុំគិតមើលបើគេឲ្យរបស់ខ្លាញ់ខ្លាយយើងយកទៅធ្វើអីកើតដែរនឹងតាម Facebook ហ្នឹងណាចង់បានប្រាក់ថ្មផ្ញើឲ្យមកសនំរូបថតគេថតសិតតែដុល្លារអូគេអង្គុយរាប់ប្រាក់ដុល្លារទាំងដុំឥឡូវលុយមែនតែនផងណាហើយថ្មបាញ់ឲ្យតាម Messenger ទៅយកមកប៉ោះហ្នឹងទៅអង្គុយមើលទៅប្រើការអីកើតដែរញាតខ្ញុំអត់ទេអាហ្នឹងប្រាក់មែនតែនផងឲ្យចូលតម្រាំតែអាលុតដុល្លារខ្មោចនោះឬក៏ផ្ទះដែលគេធ្វើសម្រាប់ដុតសម្រាប់អីអាហ្នឹងវាល្អចេះដែរវាមិនអាក្រក់វាមិនខុសអី
ថាវាវិបត្តិទាំងស្រុងវាក្រាន់ចេះនឹកដល់មាតាបិតាអញ្ចឹងណាខ្ញុំការនឹកគុណនឹងល្អហើយប៉ុន្តែបញ្ញាវាអត់មានអញ្ចឹងឯងបានជាកុំភ្លេចផ្លូវការនៃការចង់ជួយសង្គ្រោះញាតិនឹងពុទ្ធបរិស័ទត្រូវតាំងខ្លួននៅក្នុងសេចក្តីល្អក្នុងគុណទាំងឡាយមានសិលជាដើមហើយធ្វើនៅទានដល់អ្នកមានសិលគឺអ្នកបរិស័ទណាបងយើងផ្ញើទៀនតាមសំពៅទៅឲ្យអ្នកឯណាមួយគឺអ្នកទទួលនោះសំពៅនោះត្រូវមិនធ្លុះមិនធ្លាយត្រូវតែស្អាតបរិសុទ្ធដោយសេចក្តីហាត្រូវតែមានសិល5សិលបោសុទ្ធឬក៏សិលសាមណេរសិលភិក្ខុនឹងអញ្ចឹងទៅយើងអត់ទឹះទៀននឹងទៅនិយាយភាសាខ្មែរក៏បានឬក៏បាលីក៏បានតាមដែលយើងចេះអ៊ីទៀងវោញាតៃណាងហោតោសុខេតាហនតោញាតាយោឬក៏យ៉ាងកេញទេវីឬក៏និយាយខ្មែរក៏បានព្រោះប្រែតនឹងវាស្ដាប់បានណាខ្ញុំណាទានដែលខ្ញុំបានធ្វើក្នុងថ្ងៃនេះចំពោះអ្នកមានសិលសូមមកទិសនោះតេខណាទានដល់លោកឪពុកអ្នកម្ដាយរៀបរាប់ឈ្មោះទៀតក៏បានដែរអញ្ចឹងណាខ្ញុំឬក៏ថាមិនបានចាំឈ្មោះអស់ទេក៏សូមមកទិសដល់លោកឪពុកអ្នកម្ដាយទាំងបច្ចុប្បន្នជាតិទាំងអតីតជាតិជីដូនជីតាក្រុមញាតិទាំងអស់ក្នុងសង្សារវដ្តសូមបងអោនចិត្តអនុមោទនានៅទីនេះហើយបានសម្រេចនៅសេចក្តីសុខសំខាន់គឺប្រែតស្ដាប់បានសាធុអនុមោទនាកម្លាំងនៃទានកម្លាំងនៃសិលកម្លាំងនៃការអត់ទឹះហើយនឹងការដែលប្រែតនឹងសាធុអនុមោទនាត្រេកអរតេខេណាទីនឹងសម្រេចបានហ្មងកម្លាំងបុណ្យនឹងផលិតបានជាបាយទឹកនំចំណីត្រីសាច់ឬក៏សម្លៀកបំពាក់ផ្សេងផ្សេងសម្ពុតចិត្តផ្សេងផ្សេងបើកម្លាំងនៅតេខេណាទីនឹងខ្លាំងណាជាឧបខេតកកម្មទៅកាត់ផ្ដាច់នាមរូបប្រែតនឹងទៀតគឺកំណើតជាប្រែតនឹងត្រូវដាច់ហ្មងចុតិបដិសន្ធិបានចតិបបត្តិទេពធីតាព្រោះហេតុដូច្នោះឯងបានជានៅក្នុងបេតវត្ថុសំដែងច្រើនពីរោះពីរោះហើយណាញាតិញោមអញ្ចឹងបានថ្មាចេះតែខំប្រឹងរៀនខ្លះបង្រៀនខ្លះនឹងព្រោះយើងបានរៀនបត្រៃវិដកព្រះថាកថានឹងគឺមានអត្តមានខ្លឹមសារមានធោះច្រើនណាស់ដែលនាំឲ្យយើងកាត់បញ្ញាហើយកាត់ទុកអីមិនសុខចិត្តអីឈឺក្បាល stress depression រឿងអីញាតិញោមអានសៀវភៅទៅធូរទ្រូងហើយហើយក្រែងលោថងខ្ញុំកណាប្របាក់ចិត្តចង្អប់ហើយអានសៀវភៅមិនចូលទេអានឲ្យចូលណាហើយយើងកាត់ទុកបានយើងកាត់ទុកចូលយើងថាអញ្ចឹងណាញោមណាហើយចាំបាច់យើងអានសៀវភៅមិនចូលណាញោមណាអាដូច្នេះអានតែ5នាទី10នាទីស្ងប់ចិត្តហើយហើយយើងតាមដានដោយរឿងភាកអញ្ចឹងរឿងភាកមិនក៏យើងតាមដានម៉េះអាហ្នឹងឯងបើ Facebook វិញគេដាក់រូបមកស្ត្រីអ៊ីវភ្នែកដោយសាររឿងថៃរឿងថៃហ្នឹងគឺសម្បូររឿងស្រីស្រីឆ្លោះគ្នាដណ្ដើមប្រុសអាហ្នឹងក្នុងរឿងថៃណាខ្ញុំណាសុំតោអាហ្នឹងក្នុងរឿងថៃឯងអាហ្នឹងរឿងថៃណាញាតិញោមណាអាហ្នឹងវាសម្បូររឿងហ្នឹងអញ្ចឹងទៅដណ្ដើមទ្រព្យសម្បត្តិគ្នាអីអញ្ចឹងចឹងមើលតាមដានរឿងភាកនោះគឺថាបន់ឲ្យទៅចេញមកអេដមីនអើយចេញទៀតមកម្ចាស់ផេកហ្នឹងណាហើយបើថាប្រុសវិញអ៊ីវភ្នែកដោយសាររឿងចិនរឿងចិនគំនុំសម្លាប់សងសឹកតស្នងវងតកូលដូច្នេះបរោះវិញចាំតែរឿងភាកចិនចេញមកទៀតអាហ្នឹងយើងតាមដានបើមកប៉ុន្តែដល់ក្នុងបត្រៃវិដកញាតិញោមរៀនណាតាមដានជាងនឹងទៀតបើមិនជឿសាកមើលតាមដានរកអត់រកសេចក្តីឆ្ងល់ពីអីទៅសន្តានាទៅសាកសួរសុបាយរៀនណាខ្ញុំណាគឺតាមដានយក
នៅអត្តខ្លឹមសារនៃប្រសូតបកាថាប្រវត្តិប្រពុតប្រវត្តិព្រះវិជ័យកពុតប្រធារៈប្រធារីឧបាសកបាសិកាយ៉ាងច្រើនដូច្នេះសូមលើកទឹកចិត្តញាតិញោមឲ្យជួយចិត្តស្ដាប់ព្រះធម៌រៀនព្រះធម៌សន្សំពូជបញ្ញាបញ្ញាជីវឹងជីវិតមហុសេដ្ឋាំងជីវិតរបស់បុគ្គលណាដែលរស់នៅដោយបញ្ញាគឺជាជីវិតដ៏ប្រសើរនឹងអញ្ចឹងនិយាយអំពីរឿងដែលថាតេខេណាទីនឹងសម្រេចគឺពុទ្ធបរិស័ទអ្នកកាន់ព្រះពុទ្ធសាសនាកັບ3ធ្វើឲ្យត្រូវឲ្យចេះកំណត់ឲ្យបានគឺត្រូវតែធ្វើទានចំពោះអ្នកមានសិលហើយឲ្យទៅនៅតេខេណាទីនឹងទៅឲ្យពពួកប្រែតនោះក៏រមែងទៅត្រេកអរអនុមោទនាកំឡុងប៉ុននោះញ៉ាំងនៅអាហារឬក៏សម្លៀកបំពាក់ជាទឹកឲ្យសម្រេចក៏ដូចជាអាចកាត់ផ្ដាច់នោះនាមរូបក្នុងកំណាតប្រែតដែលទទួលទុកនោះឲ្យបានជាទេពបុត្រឲ្យបានជាទេពធីតាចឹងណាញោមណាអានឹងប៉ប៉ុណ្្នឹងទេរួមជាមួយគុណចាស់ខាងដើមប្រកេនគុណចាស់កន្លះម៉ោងគុណចាស់ម្ដែងមកល្មមចឹងថ្មថែមបន្តិចទៅឥឡូវបន្តទៀតប្រកេនគុណចាស់ជាងឆេងមានធរអីជូនញាតិញោមបានស្ដាប់ញាតិញោមស្ដាប់ហើយញឹមដាក់លោកក៏បានដែរណាញោមណាមិនមែនញឹមរាយមុនស្នេហ៍អីទេញាតិញោមចាស់ចាស់ហើយមិនបាច់បារម្ភអីទេណាសំទោសណាញោមណាអាយុប៉ុណ្ណឹងហើយជាម៉ែជាឪណាណាញោមណាមិនបាច់ទេគ្រាន់ថាកុំឲ្យងុយកេងក្រែងលោកអង្គុយអញ្ចឹងទៅញោមស្រីបាសកាស្រីញឹមហេងអោនអោនកេះកេះក្រែងលោកងក់ណាញោមណាអញ្ចឹងស្ដាប់ញឹមដាក់លោកក៏លោកអត់ថាអីដែរណាអានឹងឯងតែបើអាត្មាអត់អីទេព្រោះអាត្មាញាតិញោមមិនញឹមមិនអីក៏អាត្មាញឹមរោមុនដែរនឹងប៉ុណ្ណឹងចឹងណាសូមអនុមោទនាណាស់ខ្ញុំព្រះករុណាសូមការអនុញ្ញាតអំពីសំណាក់ព្រះសង្ឃព្រះធរណធេរៈគ្រប់ព្រះអង្គទាំងអស់មិនបានឱកាសសម្ដែងនៅព្រះធម៌រតនតយសវនទេមិខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះគុណរបស់ព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈតែចរតនៈប្រសើរពងពួរលើរតនៈទាំងអស់នៅក្នុងលោកនិងជាទីពឹងជាទីរលឹកសពសពការទាំងពួងសមស្ការថ្វាយបង្គំពួរព្រះចក្រគ្រូធម្មសារាអបសារិនជាព្រះអង្គគ្រូព្រះចៅអធិការវត្តកល្យាណីទូថ្នាក់ជុំមុនគង់លើក្រែធម្មេសនៈតើសេចក្តីគោរពមស្ការផ្សងធរៈគ្រប់ព្រះអង្គធរៈបុណ្យបរិយលោកគ្រូក្រុមប្រឹក្សាវិន័យនិងលោកគ្រូរុណរ័ត្នបានចូលរួមសម្ដែងពធធ្វើសមានភាពគ្រប់រាប់អានពួរលោកអ្នកមាននយោគ្រប់ព្រះអង្គហើយចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាបងនឹងហើយញោមបាសៈសុមរិយាក្រុមញាតិញោមបាសៈបាសិកាគ្រប់គ្នាទាំងអស់បងសរុបគ្នាណាញាតិញោមណាអានឹងបានជើញមកចូលរួមស្ដាប់ព្រះធម៌និងអវេនចង្ហាន់ប្រចាំខែប្រគិនព្រះភិក្ខុសង្ឃនៅនាវត្តកល្យាណីទួលថ្នាក់ជុំនឹងហើយក្នុងថ្ងៃនេះក៏ជាថ្ងៃអាយុវឌ្ឍនមង្គលលោកម្ចាស់គ្រូធម្មសារោអបសារិនផងដែរណាញាតិញោមណានឹងហើយញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាបាសកបាសិកា
ភិក្ខុសង្ឃអង្គសាមណេរគ្រប់ព្រះអង្គក៏ជាកូនសិស្សកូនចៅហើយនឹងឯងបានដឹករលឹកដល់ឧបការគុណគឺសេចក្តីល្អផ្សេងៗដែលលោកចាស់គ្រូបានបង្ហាត់បង្រៀនដឹកនាំក៏ដូចជាផ្សព្វផ្សាយនៅព្រះពុទ្ធវចនៈអីផ្សេងៗពុទ្ធបរិស័ទជាកូនសិស្សគ្រប់គ្នាមានការដឹងគុណធ្វើឧបការគុណតបក្នុងថ្ងៃហ្នឹងរួមគ្នាជាមួយនឹងថ្ងៃវេនចង្ហាន់ប្រចាំខែក្នុងថ្ងៃហ្នឹងអញ្ចឹងគឺតកតងនឹងរឿងកតញ្ញុតាការដឹងគុណនេះគឺជារឿងសំខាន់បំផុតនៅក្នុងជីវិតព្រោះមនុស្សយើងរស់នៅដែលខ្វះបញ្ញាក្នុងការដឹងនូវគុណរបស់អ្នកដទៃដែលបានធ្វើហើយបានបំពេញហើយមកលើខ្លួនអញ្ចឹងវាជារឿងមួយដែលអន្តរាយក្រៃលែងបងហើយព្រោះកតញ្ញុតាការដឹងគុណនេះអង្គធម៌បានដល់បញ្ញាបងអញ្ចឹងគឺឃើញច្បាស់អំពីគុណគឺសេចក្តីល្អនឹងដែលជាប្រយោជន៍អាចឲ្យយើងបានសម្រេចនូវសម្បត្តិគ្រប់យ៉ាងនឹងឯងទាំងការជាមនុស្សនឹងក្តីបានកាត់តនប្រតនត្រ័យនឹងក្តីបានស្ដាប់ព្រះធម៌បានជួបព្រះភិក្ខុសង្ឃបាសកបាសិកាផងគ្នាដែលជាអ្នកមាននៅសិលដល់បត្រៃសរណគមជាទីពឹងនឹងគឺជារឿងមួយដែលពុទ្ធបរិស័ទក៏បីនឹករលឹកហើយឃើញប្រយោជន៍នៃសេចក្តីល្អនឹងឲ្យបានកាន់តែជ្រាបជ្រុតច្បាស់ឡើងអានឹងឯងដូចព្រះពោធិសត្វអញ្ចឹងក្នុងកំពីអភិធម្មថាសង្ឃៈលោកសម្ដែងតកតងនឹងរឿងដែលនាំឲ្យព្រះពោធិសត្វដែលព្រះអង្គទ្រង់តាំងព្រះតីក្នុងចិត្តប្រាថ្នាដើម្បីនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងមុនដំបូងនឹងគឺអាស្រ័យតតញ្ញុតាគឺការដឹងគុណនឹងឯងណាញាតិញោមហ្នឹងចឹងបានក្នុងនឹងលោករៀបរាប់រឿងរ៉ាវសេចក្តីនៃដើមហេតុខាងដើមហ្នឹងគឺព្រះបរមពុរិស័ទហ្នឹងព្រះអង្គទ្រង់ក្នុងកាលនោះកើតជាអ្នកកសិករក្រីក្រទុរង្គតអីទេចឹងណាញាតិញោមណាអានឹងឯងហើយចិញ្ចឹមនៅមាតាដែលចាស់ចរៀននៅផ្ទះហ្នឹងព្រឹកឡើងព្រលឹមឡើងថ្ងៃឡើងហ្នឹងគឺចេញទៅពីផ្ទះទៅគឺទៅរកអស់ផ្សេងផ្សេងនឹងយកបន្លែអីផ្សេងផ្សេងបេះពីព្រៃមកដើម្បីយកទៅលក់បានប្រាក់ចិញ្ចឹមមាតាដែលចាស់ជរានៅឯផ្ទះអានឹងឯងហើយពេលមួយនោះឯងដែលព្រះអង្គទ្រង់មកអំពីព្រៃនឹងវិញមកត្រូវថ្ងៃត្រូវក្តៅអីចឹងទៅហត់នឿយអស់កម្លាំងបែកញើសឲ្យកខ្លាក់អានឹងរឿងកិច្ចការងារប្រកបមុខរបរចិញ្ចឹមជីវិតណាញាតិញោមញាតិញោមមានបទពិសោធន៍ជាក់ស្ដែងបងក្នុងជីវិតនឹងក្នុងការប្រឹងប្រែងប្រកបមុខរបរចិញ្ចឹមជីវិតជាមេគ្រួសារមានកូនមានចៅអីច្រើនទៅហត់នឿយណាស់បងរឿងការចិញ្ចឹមជីវិតនឹង
សម្បីតែព្រះសម្មាសម្ពុទ្ធហ្នឹងក៏ព្រះអង្គទ្រង់សម្ដែងឲ្យថាកិច្ចហាងមច្ចាណជីវិតាំងគឺការចិញ្ចឹមជីវិតរបស់សត្វលោកហ្នឹងគឺជាការលំបាកហើយញាតិញោមគិតថាលំបាកមែនទេញាតិញោមលំបាកមែនទេញាតិញោមបាក់ណាញាតិញោមហើយតរំតែរកបានប្រាក់បានអាហារសម្រាប់បរិភោគហ្នឹងអញ្ចឹងបានព្រះពុរិស័ទចេញពីព្រៃបេះបន្លែផ្លែឈើរកអស់ឲ្យមកហ្នឹងត្រូវថ្ងៃត្រឹកក្តៅត្រូវក្តៅអីទៅហត់នឿយអស់កម្លាំងបងសម្រាប់ក្រំដើមជ្រៃហ្នឹងហើយគិតឡើងថាខ្មែរអញឥឡូវហ្នឹងនៅក្មេងអត់តន់ឈឺអាចប្រឹងប្រែងអាចប្រកបមុខរបរចិញ្ចឹមជីវិតអាចចិញ្ចឹមម្ដាយបានចោះតិចទៀតត្រូវឈឺត្រូវចាស់ចរាទៅនឹងប្រកបមុខរបរហ្នឹងយ៉ាងម៉េចនឹងកើតបានគិតអញ្ចឹងរួចទៅអញ្ជើញទៅផ្ទះវិញប្រាប់ម្ដាយនៅឯផ្ទះទៅហើយក៏មានគំនិតគិតដើម្បីនឹងប្រកបមុខរបរចិញ្ចឹមជីវិតថ្មីនៅឯដែនដីសុវណ្ណភូមិនឹងមិនមែនសម័យបច្ចុប្បន្នទេណាញាតិញោមណាអាហ្នឹងគឺប្រមាណជា20អសង្ខៃកម្រៃមួយសែនកាប់មួយនោះខ្ញុំដឹងថាខ្ញុំកណាថាភាពញាតិញោមនឹងនៅឯណាទេយូរណាស់ហើយបងនឹងអញ្ចឹងបាននាំបងនាំមេដាហ្នឹងទៅកាន់ឯសំពៅធ្វើដំណើរឆ្លងកាត់សមុទ្រហើយព្រះអង្គទ្រង់អត់មានទ្រព្យសម្បត្តិអីឲ្យថ្លៃសំពៅឲ្យថ្លៃអីគេទេប៉ុន្តែនឹកឃើញថាកំពុងកំហែងនានអីចឹងទៅក៏ជួយកិច្ចការងារនីសំពៅលើកនេះដាក់នោះអ្វីអវ័នអីផ្សេងៗមកប្រើភ្នៀវអីចឹងទៅក្រាន់បានប្រាក់កម្រៃខ្លះបានអាហារសម្រាប់ហូបចុកធ្វើដំណើរដើម្បីទៅប្រកបមុខរបរចិញ្ចឹមជីវិតនឹងឯងហើយធ្វើដំណើរទៅបានប្រមាណជា7ថ្ងៃណាញាតិញោមអត់យូរទេ7ថ្ងៃស្រាប់តែមានខ្យល់ខ្ជុះភ្លៀងបាក់បោកមកសំពៅនឹងលិចណាញាតិញោមលិចអ្នកដែលនៅក្នុងសំពើនឹងរាប់តរយរាប់តពាន់អ្នកនឹងស្លាប់អស់រលីងបងហើយនៅសល់តែព្រះពោធិសត្វជាមួយនឹងមេដាបង្កើតនឹងព្រះអង្គទ្រង់មានសក្តីព្យាយាមក្រៃលែងហែលទឹកសមុទ្របណ្ដាអីគេហៅថាម៉េចញាតិញោមអ៊ីវក្នុងទឹកគេហៅម៉េចទេនឹងឯងពីអ្នកមេដាហើយឆ្លងជាមួយនឹងម្ដាយបង្កើតហ្នឹងបងក្នុងមហាសមុទ្រធំល្វឹងល្វើយហ្នឹងបងអត់មានកោះរកត្រៃរកអីមិនឃើញព្រះអង្គទ្រង់ព្យាយាមផ្ដាច់បដូរហ្នឹងឯងក្នុងការហែលឆ្លងកាត់មហាសមុទ្រដើម្បីសង្គ្រោះនៅជីវិតរបស់មេត្តាអញ្ចឹងគឺនៅក្នុងពេលហ្នឹងឯងដែលលោកសម្ដែងថាព្រះពោធិសត្វហ្នឹងក្នុងពេលហ្នឹងអាស្រ័យកតញ្ញុតាគឺការដឹងគុណហ្នឹងស្រាប់តែកើតនៅចិត្តដើម្បីគិតប្រាថ្នាដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្នុងគ្រាដំបូងហើយនឹងឯងព្រះអង្គទ្រង់ពោលឡើងថាពុទ្ធោពោតហិយំមុតតោមុច្ចយំតិណោតារយំអាត្មាអញត្រាស់ដឹងហើយនឹងឲ្យអ្នកដតីត្រាស់ដឹងផងអាត្មាអញរួចផុតហើយនឹងឲ្យអ្នកដតីរួចផុតផងអាត្មាអញឆ្លងហើយនឹងឲ្យអ្នកដតីឆ្លងផងអានឹងព្រះបរមពុរិស័ទព្រះអង្គទ្រង់ពោលឡើងចឹងណាញាតិញោមតាំងចិត្តប្រាថ្នាជាព្រះសម្មាសម្ពុទ្ធដំបូងហើយបានហែឆ្លងកាត់
សមុទ្រនឹងបាន2-3ថ្ងៃទៅក៏ទៅដល់ច្រាំងទៅចាំមេដារហូតដល់អស់ជីវិតក៏ទៅកាន់សុគតិសួគ៌ទេវលោកតាមយថាកម្មរៀងៗខ្លួននេះរឿងរ៉ាវនេះគ្រាន់តែចង់សម្ដែងបញ្ជាក់ឲ្យឃើញថាយើងជាមនុស្សមានធម្មសញ្ញាប៉ុអាចមានឱកាសស្ដាប់សិក្សារៀនសូត្រផ្សេងៗដឹងអំពីបុណ្យដឹងអំពីបាបដឹងអំពីគុណដឹងអំពីទោសនេះគឺយើងជាមនុស្សប៉ុមានធម្មសញ្ញាបែបហ្នឹងយើងគួរតែពិចារណាឲ្យឃើញនៅគុណតម្លៃនៃសេចក្តីល្អជាពិសេសគឺតកតងនឹងឧបការៈគុណដែលអ្នកដតីបានធ្វើឲ្យចំពោះខ្លួនហ្នឹងឯព្រោះការដឹងគុណនេះជាអង្គរបស់បណ្ឌិតណាលោកសំដែងតកតងជាមួយនឹងអង្គរបស់បណ្ឌិត4យ៉ាងហ្នឹងខាងដើមគេគឺកតញ្ញូការដឹងគុណនឹងឯងហើយមិនមានត្រឹមតែកតញ្ញូប៉ុណ្ណឹងទេមានអត្តសទ្ធិធ្វើខ្លួនឯងឲ្យបរិសុទ្ធស្អាតប៉ុនឹងឯងតាំងនៅក្នុងសុចរិតធម៌អញ្ចឹងទៅដោយព្រះអង្គទ្រង់ប្រកាសសម្ដែងអត្តសម្មាបណិដ្ឋិនឹងគឺថាតម្កល់ខ្លួនទុកនៅក្នុងទីរសំគួរនឹងគឺតាំងនៅក្នុងកុសលធម៌ពុទ្ធបរិស័ទតាំងនៅក្នុងទានសិលភាវនាប្រសង្កសិលសមាធិបញ្ញាដែលជាកតបកិច្ចទូនទីរបស់ខ្លួនអញ្ចឹងទៅនឹងឯងហើយដល់ទៅឃ្លើខ្លួនឲ្យបរិសុទ្ធស្អាតចាក់បាបតាំងនៅក្នុងសុចរិតធម៌ហើយគឺបរិសុទ្ធិញញដតីឲ្យបរិសុទ្ធស្អាតទៀតអានឹងឯងបបែបបួរដឹកនាំគ្នាណែនាំគ្នាតាំងនៅក្នុងព្រះសធម្មអញ្ចឹងទៅប្រសងនឹងក៏មានទូនីតិផ្សព្វផ្សាយព្រះពុទ្ធដីកាព្រះពុទ្ធវចនៈបត្រៃបេដកព្រះតកថាអីផ្សេងផ្សេងដែលជានៃយានកធោជាព្រះតំណាងព្រះសម្មាសម្ពុទ្ធបន្ទាប់ពីព្រះអង្គទ្រង់បរិនិព្វានទៅនោះក៏មានបត្រៃបេដកនឹងប្រសងក៏ផ្សព្វផ្សាយសម្ដែងប្រាប់អញ្ចឹងទៅពុទ្ធបរិស័ទបានសិក្សារៀនសូត្រចេះចាំហើយនឹងក៏បដិបត្តិអប់រំចឹងទៅហើយក៏បបែបបួលគ្នាតាំងនៅក្នុងរឿងល្អមកដល់បត្រៃសរណគមឲ្យទានដសាសិលចម្រើនភាវនីអីចដើមចឹងទៅបើនឹងហើយមួយទៀតនឹងគឺសង្ឃោបើគឺការសង្គ្រោះគ្នាដោយអដ្ឋចរិយាការប្រព្រឹត្តជាប្រយោជន៍ផ្សេងផ្សេងដូចតកតងនឹងសង្ឃៈធัวតែព្រះអង្គទ្រង់ប្រកាសសម្ដែងអីហ្នឹងមានទានអញ្ចឹងទៅក៏ចែករំលែកទៅក្នុងរឿងអនិតអនុគ្រោះឲ្យអ្នកដតីបានបរិភោគប្រើប្រាស់ព្រោះជីវិតមនុស្សយើងក៏រស់នៅអាស្រ័យទាននឹងឯងមិនត្រឹមតែរស់រសារទានប៉ុណ្ណឹងគ្រប់គ្រាន់ទេក៏មាននៅបិយវាចាការសម្ដីការនិយាយស្ដីពាក្យសម្ដីសម្ដៅអីផ្សេងៗហ្នឹងក៏ប្រកបដោយមេត្តាចិត្តនិយាយទៅក៏ដើម្បីឲ្យអ្នកដតីតាំងនៅក្នុងប្រយោជន៍បើនឹងឯងវាចានៅមុសាវាទការនិយាយខុសអីផ្សេងផ្សេងពួកពាក្យព្រោះផ្អែមល្ហែមប្រកបដោយមេត្តាចិត្តអ្នកដតីស្ដាប់ទៅក៏ពិរោះសบายចិត្តមានកម្លាំងចិត្តអីអញ្ចឹងទៅនឹងឯងហើយមួយទៀតហ្នឹងគឺអដ្ឋចរិយាការប្រព្រឹត្តជាប្រយោជន៍ក្នុងការជួយសង្គ្រោះគ្នាហើយមួយទៀតហ្នឹងគឺសមានតតាបើគឺមិនឆ្មើងមិនឆ្មៃគ្នាអីចម្ដាំអញ្ចឹងទៅហ្នឹងគឺជាអង្គរបស់បណ្ឌិតហើយមិនត្រឹមប៉ុណ្ណឹងទេព្រោះលោកសំដែងតកតងជាមួយនឹងកតញ្ញុតាការដឹងគុណហ្នឹងលោកសំដែងថាគឺជាកុសលមូលតាគឺជាឫសគល់នៃកុសលធម៌ទាំងឡាយទាំងពួងហើយញាតិញោមឃើញចាក់ស្ដែងអ្នកណាក្ដីញាតិមិត្តក្ដីបងប្អូនក្ដីកូនចៅក្ដីដែលអកតញ្ញូហើយតើកូននឹងអាចជ្រួតជ្រាបដឹងអំពីគុណរបស់សក្ដីល្អបានទេញាតិញោមអត់បានជាដាច់ខាតមែនទេញាតិញោមធ្វើល្អប៉ុណ្ណាគាត់មើលអត់ឃើញដែរបាទហ្នឹងឯងរឿងអ្នកដតីធ្វើ
ធ្វើល្អអីអីនឹងម្ដងម្កាលមិត្តភ័ក្ដិគ្នាអីល្អធ្វើល្អដាក់គ្នារាប់សិបឆ្នាំមើលអត់ឃើញបងអានឹងនិយាយរឿងត្រឹមអ្នកដតីហើយចុះទាំងរំដល់មាតាបិតាបងដែលចិញ្ចឹមបីបាច់ថែរក្សាតាំងពីតូចបងដូចម្ដាយអីចឹងបីពោះក្នុងផ្ទៃអីមកហ្នឹង9ខែ10ថ្ងៃហ្នឹងតើវេទនីលំបាកប៉ុណ្ណាបងចិញ្ចឹមបីបាច់មើលថែរក្សាគ្រប់យ៉ាងកោរអកតញ្ញូនៅតែហ៊ានសម្លាប់ម៉ែនៅតែហ៊ានសម្លាប់ឪមែនអត់ញាតិញោមនឹងមកពីអីមកអំពីអកតញ្ញូមិនដឹងគុណម៉ែឪអានឹងឯងអញ្ចឹងបានលោកសំដែងថាការដឹងគុណនេះគឺថាជាកុសលមូលតាជាឫសគល់នៃកុសលធម៌គ្រប់សពបែបយ៉ាងទាំងអស់ហើយមើលទៀតហ្នឹងគឺថាប្រធានអ្នកតាជាប្រធាននៃបារមីទាំងឡាយអានឹងជាក់ស្ដែងដូចញាតិញោមឃើញដោយព្រះបរមពុរិស័ទអញ្ចឹងព្រះអង្គទ្រង់ដឹងគុណមាតាបិតាក៏តាំងចិត្តប្រាថ្នាជាបំពុតបំពេញនៅពុទ្ធការកៈធម៌ដើម្បីឲ្យបានសម្រេចនៅសម្មាសម្ពោធិញ្ញាណត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមានទានបារមីសីលបារមីបញ្ញាបារមីវិរិយៈបារមីអីហោហែអញ្ចឹងទៅឲ្យពុទ្ធបរិស័ទយើងដូចគ្នាបងអាស្រ័យការដឹងឧបការគុណប្រសងប្រតនត្រៃអីអីជាដើមហ្នឹងក៏ដោយជាមានវេនយ៉ាងខាន់អីទន្ទុកម្រងព្រះវិខុសង្ឃជាប្រចាំខែហ្នឹងគឺនឹករលឹកនឹកឃើញថាប្រសងហ្នឹងគឺជាអ្នកបួសជាសាវកជាកូនជាសក្ខ្យៈបុត្ររបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងលោកបួសហ្នឹងគឺបួសដើម្បីប្រតិបត្តិធម៌ធ្វើឲ្យអស់ទៅដល់នៅទីបំផុតទុកហើយពុទ្ធបរិស័ទហ្នឹងក៏មានតួនាទីក្នុងការទន្ទុកម្រងចង្ហាន់បណ្ឌបាតអីជាដើមអញ្ចឹងទៅមើលថែកូនរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅប្រយើងបាសបាសិកាហ្នឹងក៏ឈ្មោះថាចូលរួមចំណែកក្នុងការផ្សព្វផ្សាយក៏ដូចជាថែរក្សានៅព្រះពុទ្ធសាសនាប្រធមព្រះវិន័យផ្សេងៗហ្នឹងអញ្ចឹងទៅបាទហើយមួយទៀតហ្នឹងគឺលោកសំដែងថាបញ្ញាភិវឌ្ឍនោគឺជាទីចម្រើននៃបុណ្យកុសលគ្រប់សពបែបយ៉ាងហ្នឹងហើយចុងក្រោយគេហ្នឹងគឺសម្បត្តិសម្បដិឆានោអាចឲ្យបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងមិនថាសម្បត្តិមនុស្សមិនថាសម្បត្តិទេវតាមិនថាសម្បត្តិព្រះនិព្វានអញ្ចឹងការដឹងគុណនេះគឺជាហេតុជាបច្ច័យដែលញ៉ាំងនៅកុសលធម៌ថ្នាក់ដើមរហូតដល់កុសលធម៌ថ្នាក់ខ្ពស់អាចសម្រេចប្រយោជន៍ទាំងលោកយៈនិងលោកកតរៈនឹងបាននឹងអញ្ចឹងបានក្នុងពេលនេះញាតិញោមពុទ្ធបរិស័ទបានស្ដាប់សិក្សារៀនសូត្របានឱកាសបំពេញបុណ្យបានឱកាសថ្វាយទានចំពោះព្រះភិក្ខុសង្ឃស្ដាប់ធម៌រសាសិលអេជាដើមនឹងក៏បីឃើញគុណតម្លៃនៃសេចក្តីល្អឲ្យកាន់តែក្រៃលែងឡើងបងហើយជាពិសេសគឺចេះសង្គ្រោះគ្នាណាញាតិញោមខុសត្រូវតិចតួចម្តេចម្តាយើងក៏ជាបាសកបាសិកាដូចគ្នាអង្គុយចិត្តប្រតនត្រៃមានបត្រៃសរណគមមានសិលដូចគ្នាដូច្នេះក៏ជួយសង្គ្រោះគ្នាចឹងទៅអនុគ្រោះគ្នាចឹងទៅអានឹងឯងប្រសងនឹងក៏មានតួនាទីបង្ហាត់បង្រៀនខោអង្គសាមណេរក្រោយៗបុគ្គលចឹងទៅឲ្យតាំងនៅក្នុងការសិក្សារៀនសូត្រព្រះធម៌ព្រះវិន័យផ្សព្វផ្សាយចឹងទៅឲ្យបដិបត្តិដើម្បីឲ្យបានសម្រេចទៅប្រយោជន៍ដើម្បីឲ្យបានដល់នៅទីបំផុតទុកឃើញនៅធម៌នឹងក៏បានឃើញព្រះសម្មាសម្ពុទ្ធនឹងគឺរឹងរិតតែជ្រះថ្លាក្នុងគុណបរតនត្រៃយ៉ាងក្រៃលែងណាសូមអនុមោទនានឹងគឺប៉ុណ្្នឹងហើយការចូលរួមសំដែងព្រះធម៌មិនបានអីច្រើនទេនសល់លោកចាស់គ្រូអពភេរុនមួយព្រះអង្គទៀតចឹងសូមញាតិញោមពុទ្ធបរិស័ទប្រសងគ្រប់ព្រះអង្គចាំងចាត់ស្ដាប់ព្រះធម៌ជាបន្តដើម្បីបានសម្រេចប្រយោជន៍ចម្រើនបញ្ញាគ្រប់គ្នាដោយតទៅណាសូមអនុមោទនាយេបតអំខ្ញុំកណាសុំនមស្ការចំពោះរតនត្រៃ
ដាក់ឲ្យគេរូបជ្រះទៅយ៉ាងក្រៃលើអេងសុអ៊ុំឯមកសក្ការចំពោះកណាទេរាទេរៈគ្រប់អង្គទាំងអស់គួងនឹងទីអារាមវត្តកល្យាណអីទួសតជុំជាពិសេសសុអ៊ុំមកសក្ការព្រះអង្គគាត់អូចាតិកាធម្មសារោអបសរិនចុះក្នុងលីគ្រាកាថ្ងៃនេះជាថ្ងៃណកតរណាថ្ងៃខួបចម្រើនជនមីយុចៅតិកាវត្តកល្យាណីញោមតែញោមបានដឹងកុំមើលអុក29ណាញោមចិត្ត30ហើយបោះលោកអូន29វស្សាលឿនស្មើស្មើនឹង26តានិមន្តស្មើថា26លោកថាខោហើយ29ណាញោមលឿនបោះអញ្ចឹងក៏បាក់អានស្ដាប់បទអស់នៅក្នុងព្រឹកនេះបានការព្រួយដាក់អើមបងរាយអាបងគ្រូពេទ្យច័ន្ទកុមាររួមនឹងយេតធរទាំងអស់ខ្ញុំបាទសការស្រេងកំហេងចំណាំអញ្ចឹងក៏សូមអធិស្ឋានមករៀងយឺតប៉ុណ្ណាការងារច្រើនដែរខ្ញុំប្រមរូឡានរួចអីមកបានហ្នឹងអញ្ចឹងទៅអបានមកចូលរួមហើយបានស្ដាប់បទអមកយូរដែរហើយហើយស្ដាប់មុននេះបានស្ដាប់អំពីរឿងកតញ្ញូឬមួយកតញ្ញូខ្មែរយើងអានកតញ្ញូនឹងក៏បានកតញ្ញូនឹងក៏បានបើណាណាដែលយើងផ្លាស់តៈនឹងសំឡេងឲ្យសំឡេងសំឡេងតៈយើងអាចអានផ្លាស់ជាដាក់បានដូចជាដារាសេតោអដាក់ស្រាអារោដាស្អាយើងអានដារាពអញ្ចឹងដូចជាកតញ្ញូអញ្ចឹងយើងអាចអានថាកតញ្ញូនឹងបានភាពជាអ្នកដឹងគុណក្នុងមូលីគ្រាកានេះចឹងក្រៃលែងណាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបគ្រប់គ្នាទាំងអស់រស់នៅជាមនុស្សមិនមែននៅតែម្នាក់ឯងយើងរស់នៅអាស្រ័យគ្នានឹងគ្នាហើយអ្នកខ្លះនោះនៅពេលដែលបកលណាម្នាក់បានធ្វើគុណមកមករោគឧទោថាយើងមានទុក្ខលំបាកណានេះមួយមានអ្នកណាម្នាក់មកជួយយើងនៅពេលដែលគេមកជួយយើងក្នុងគ្នាដែលលំបាកហ្នឹងយើងចាំបកលហ្នឹងឯងទេខ្ញុំចាំមកយើងនឹកថាខ្ញុំអរគុណអ្នកឯងណាកាលហ្នឹងក៏តែអ្នកឯងបានឲ្យខ្ញុំដោយបាយទឹកឬមួយក៏ថាលុយកាក់ប្រាស់កាក់ឬមួយក៏ជួយដោយទំនុកបម្រុងដោយបការាណាមួយយើងនឹកដល់រឿងហ្នឹងថាក៏បានគាត់ហ្នឹងឯងយើងនឹកគុណគេមែនទេហ្នឹងគេជួយយើងតែម្ដងឬពីរដងយើងនឹកនឹកគុណដែលគេបានមកជួយយើងហ្នឹងនឹកទៅក៏អរគុណដែលគេបានជួយយើងអ្វីដែលអាត្មាលើកចំណុចនឹងនេះគឺចង់ឲ្យញាតិញោមមកចាប់ផ្លឹកនឹកឃើញដល់អ្នកដែលបានជួយយើងជាយូរណាស់មកហើយតែយើងអត់សូវបាននឹកឃើញគិតហាក់ដូចជារឿងសាមញ្ញដល់ពេលទៅជួយច្រើនពេកទៅវាដូចថាធម្មតាអត់ទៅមានតម្លៃមិនតែខ្លះជួយតែម្ដងអូយនឹកថាអរគុណគេមិនចេះថាមិនចេះអស់នឹកឃើញថាអូយបានអរគុណបងឯងគុណនេះឯងគុំអ៊ំឯងនឹងឯងខ្ញុំតែដល់ពេលនេះដែលបានធ្វើគុណមកលើយើងតាំងពីដើមមកដែលមិនដែលទៀមទាការដឹងគុណរបស់យើងមិនចង់បានការតបតងមកយើងតែងតែលេចនោះគឺអ្នកណាអ្នកណាញោមណាម៉ែឪគឺជាអ្នកដែលជួយយើងតាំងពីយើងដឹងថាយើងមានក្នុងផ្ទៃមកគឺទំនុកបម្រុងមែនទេគឺជួយគ្រប់សពបែបយ៉ាងប៉ុន្តែដោយច្រើនកូនមួយចំនួនវាហាក់ដូចថារឿងថាម៉ែឪត្រូវតែអញ្ចឹងផ្លិចអាការដឹងគុណនឹងអស់មែនទេញោមអញ្ចឹងមកច្បាប់របស់កម្មផល
អ្នកណាសម្លាប់មេដាបិតាត្រូវទោសហ្នឹងអន្តរយកម្មនឹងច្បាប់កម្មហ្មងមិនប្រពុតអ្នកដាក់ទេមិនប្រសមាសម្ពុតអ្នកដាក់ច្បាប់ថាអ្នកសម្លាប់ម៉ែឪនឹងត្រូវនរណីកម្មអត់ទេគឺច្បាប់កម្មផលអញ្ចឹងពុទ្ធបរិស័ទតែដឹងគុណទោះបីថាអ្នកណាណាក៏ដោយនឹងយើងថាឪពុកម្ដាយដល់ច្រើនជាទូទៅមនុស្សយើងខ្មែរយើងយើងនិយាយយកតែពាក្យថាខ្មែរយើងចិត្តសាស្ត្រដូចគ្នាអញ្ចឹងមានអធិស្ឋានមួយគឺរហ័សភ្លេចនៅគុណអ្នកដតៃធ្វើជឿអញ្ចឹងអត់គុណគឺសក្តីល្អដែលកើតក្នុងសន្តានរបស់ចិត្តអ្នកដតៃទោះបីតែគេធ្វើហើយយ៉ាងម៉េចមកគឺហើយជាប់ហើយមិនអាចសងមិនបានទេមិនដូចយើងជាពតនេគាយើងសងតនេគាទៅបងអស់ដាច់ចប់មែនទេតែរឿងគុណគឺសក្តីល្អនេះមិនមែនថាអយើងត្រូវគេឲ្យអីយើងឲ្យប៉ុណ្្នឹងហើយចប់អត់ទេអ្វីដែលគេជួយយើងនោះគឺដោយសតិចិត្តចេញពីចិត្តចេញពីបេះដូងគេពិតដែលគេបានជួយយើងអញ្ចឹងយើងកុំជាមនុស្សលាភ្លេចគុណដល់ហើយទៅឯថ្មលើកថាដោយសារមនុស្សខ្មែរយើងគឺមួយចំនួនច្រើនមិនតិចទេគឺរហ័សភ្លេចគុណរហ័សភ្លេចគុណយ៉ាងម៉េចដល់ហើយទៅសម្បីថាបុព្វបរោះយើងរាល់ថ្ងៃនេះយើងមើលជាតិសាសន៍ដល់តែដែលគេអាចរីកចម្រើនទៅបានប្រទេសជាតិមួយរីកចម្រើនទៅបានណាដែលគេគង់វងដែលគេអាចថាគឺគេមានការដឹងគុណរបស់បុព្វបរោះគេនឹងជាធំគេនឹកគុណបុព្វបរោះគេយ៉ាងម៉េចគេធ្វើអាត្មាលើកឡើងពីរឿងឧទាហរណ៍ថាចិនយើងមើលចិនគេមានការដឹងគុណម៉ែឪគេមួយគេមានបនឆេងមែងគេមានសែនភោសែនមែនទេអាហ្នឹងបើថាធ្វើឲ្យត្រឹមត្រូវគឺគេមានគុណម៉ែឪគេមកជាអារម្មណ៍គឺគេនឹកដល់គុណម៉ែអូគេគឺជាបឋមជាប្រធាននឹងតែម្ដងទោះបីតែពេលខ្លះវាភ្លៀងផងដែរប៉ុន្តែផ្ដើមពីការដឹងគុណអញ្ចឹងអ្នកដែលដឹងគុណម៉ែឪខ្មែរយើងថាអត់សយត់ទេរីកចម្រើនមែនទេយំយើងមើលជាតិសាសន៍របស់ចិនគឺគេរីកចម្រើនគេមកគាត់ថាគេកពូនគេថាគេប៉ិនរោគស៊ីហើយគេដឹងគុណរបស់គេនឹងមកជាអារម្មណ៍នឹងនិយាយក្នុងផ្លូវធម៌ដែលថាត្រូវនឹងគឺគេមានការដឹងគុណនឹងឯងគេមិនងាយភ្លេចបុព្វបុរសគេទេចឹងពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាហើយដូចបានស្ដាប់ពីខាងដើមមកមិញជាប្រធាននៃកុសលធម៌ទាំងឡាយហ្នឹងគឺកតញ្ញូហ្នឹងហើយប្រធាននៃបារមីទាំងឡាយបារមីដែលព្រះអង្គទ្រង់សំដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហ្នឹងគឺមានកតញ្ញូពីខាងដើមត្រៃកោតធម៌កំពូលរបស់ធម៌សច្ចខន្តីកតញ្ញូណាគឺមាន3ហ្នឹងជាកំពូលរបស់ធម៌ហ្នឹងសច្ចវាពិតណាខន្តីការអត់ធន់កតញ្ញូការដឹងគុណហើយព្រះអង្គសម្ដេចនៅទុកៈពុពីនោះបុគ្គលដែលរោបានដោយកម្រអពេលតែរោបានដោយកម្រអនោះវាក្រអណាញោមទី1កតញ្ញូដឹងអ្នកដឹងនៅឧបការៈគុណដែលអ្នកដតីបានធ្វើតែលើកឡើងមកហ្នឹងអ្នកដែលបានធ្វើគុណរបស់យើងតិចក្តីច្រើនគឺអីហ្នឹងនឹងអ្នកដែលដឹងទី2កតវេទីដឹងហើយតបវិញអានឹងរត់តែក្រអទេណាអ្នកកាដឹងតាដឹងបានតែដឹងតែប៉ុណ្ណឹងតាបានតបឯងតបថាទៅទាំងម៉េចតបគុណដែលយើងត្រូវតបថាគេបានធ្វើមកលើយើងអាហ្នឹងគឺក្រដែរបុកព្រះអង្គទ្រង់សម្ដែងមិនសបោឯងណាបើសបោព្រះអង្គមិនសម្ដែងថាបកគោរកបានឲ្យកម្រទេអញ្ចឹងពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាត្រូវសិក្សាត្រូវអប់រំជួយយល់ដឹងគុណអ្នកដតីដែលគេធ្វើមើលព្រះសិរីបុត្រខ្ញុំអកេសាវៈខាងស្ដាំពេលនឹងមានព្រាមអ្នកចាស់
រាធពរិមអាយុច្រើនហើយចង់បួសក៏ផ្សេងផ្សេងមានតែគេទទួលរាប់អង្គដើម្បីនឹងបំពោះអីនឹងមើលទេពេលនឹងព្រះសរិបតលោកជាអ្នកធានារាប់រងហើយបានសួររឿងរ៉ាវថាម៉េចបានធានារាប់រងថាធ្លាប់ពីដើមឡើយរាធពរិមធ្លាប់បានដាក់បាទលោកម្ដងខ្មែរយើងថាបាយរវេសណ្ដាច់មិនគួរណាកំភ្លេចគុណបុណ្យអរតីដែលគេធ្វើមកហ្នឹងនឹកនៅកាត់ភាពជាអ្នកមានកតញ្ញូដែលបានដឹងដែលរាធព្រាមកាលនោះជាព្រាមនឹងឯងបានដាក់បាទហ្នឹងដឹងគុណនឹងមកញោមអញ្ចឹងពុទ្ធបរិស័ទប្រុសស្រីកុញ្ញាត្រូវរៀនដឹងគុណដែលអរតីបានធ្វើមកលើយើងហើយយើងក៏ធ្វើតបវិញតាមអ្វីដែលយើងអាចធ្វើទៅបានបើមិនបានអីទេក៏កុំទ្រុះគុណនឹងទៅបានហើយកុំបន្ទោសតបហ្នឹងបានខ្មែរយើងមូលហេតុខ្មែរយើងមានពាក្យផ្លាយផ្លាយមិនដឹងថាប្រទេសគេហ្នឹងវាមានដូចខ្មែរយើងដល់ពេលដែលយើងបានធ្វើនៅលើអ្នកណាម្នាក់ហើយអ្នកនឹងអត់ធ្វើតបវិញបុគ្គលដែលបានគេធ្វើល្អទៅលើហ្នឹងគេហៅបុគ្គលនឹងជាអីគេគេហៅអីគេញោមមនុស្សក្រពើឬមួយក៏ពស់ធម្មតាក្រពើនឹងពស់ប្រដែស្គាល់ម្ចាស់វាទេអត់ទេតែប្រហែលវាចឹកតែប្រហែលវាខំអញ្ចឹងញោមមានពេលមួយស្មាមើលមើលគំនូជីវចលមួយមកមើលទៅមកនឹកឃើញចាប់ភ្លឹកនឹកឃើញមាននៅក្នុងរឿងហ្នឹងឲ្យយើងគិតទេណាមាននៅក្នុងទឹកនឹងឯងមានស្ទឹងដូចតលេអញ្ចឹងមានកពើមកក្រំបងកពើមកក្រំអញ្ចឹងទៅសត្វតែកពើដល់ពេលនឹងកពើហ្នឹងវាអត់មានអីស៊ីវាស៊ីគ្នាឯងវាស៊ីគ្នាឯងទៅអាកពើមួយហ្នឹងវាអត់នៅឯងវាថាទៅនៅនឹងវាងាប់ដែរក៏វាហើចេញអំពីអាតំបន់អំពីខ្លែងហ្នឹងវាទៅនៅនឹងហើឆ្ងាយអាយទៅដល់នឹងកោះមួយដល់ពេលដល់កោះមួយហ្នឹងទៅវាល្វើយដែរណាខ្ញុំកពើក៏ចេះល្វើយដែរដល់ពេលហ្នឹងមឹកគេឃើញខ្ញុំហើយមឹកគាត់តែឃើញកពើហ្នឹងស្នោះអាណិតហ្មងស្កលមឹកឯងខ្ញុំស្កលទីមិនស្កលមឹកចាប់បារៃដល់ពេលលើកអីសួរស្កលហើយខែដល់ពេលនិយាយរឿងហ្នឹងទៅមឹកមានដៃតិចដៃច្រើនច្រើនហ្នឹងហើយមឹកវាមានដៃច្រើនពួកដើម្បីលើករឿងហ្នឹងទៅបើមិនស្កលមឹកទេដល់ពេលនិយាយទៅសម័យវាមិនចេញណាកូនចាស់កងស្កលមឹកហ៎អឺខៃទៅមិនស្កលមឹកដៃឆានបុកលហុងមឹកហ៎មឹកអាំងតិចតិចហើយចលក់ទឹកអាមេរិកដែរហ៎មានរសជាតិយ៉ាងណាដែរកណាហ្នឹងហើយក្រែងលោថាសំដែងទៅភ្លេចសួរលោកលោកទៅអត់ស្កលមឹកណាអញ្ចឹងស្កលមឹកគ្រប់គ្នាណាណា coming soon ផាជាខាប់ខាប់ខាងមុខនេះញោមញោមនឹងប្រកេនហើយអញ្ចឹងដល់ពេលមឹកហ្នឹងគាត់តែឃើញកពើហ្នឹងស្រឡាញ់កពើអូយស្រឡាញ់គេឃើញគេក្នុងភាពជាមិត្តណាញោមស្រឡាញ់រកពើហ្នឹងគេអត់គេល្វើយទៅមឹកហ្នឹងខំតែចាប់ត្រីចាប់អីកពើស៊ីកពើហ្នឹងគេបានចំណីហើយមឹកឲ្យស៊ីហើយមឹកហ្នឹងណារកចំណីស៊ីខ្លួនឯងផងញោមស្ដាប់រឿងហ្នឹងយើងគិតណាគិតមកជីវិតរបស់យើងវាមានរឿងអញ្ចឹងដែរអត់ហើយគិតទៅចេញមិនចេញទៅអានឹងគិតខ្លួនឯងទៅចាំចេញហើយពីនឹងចាំសង្ខេបខ្លួនឯងទៅនិយាយគ្នាឯងស្ដាប់ទៅកាន់លើកជារឿងទៅគិតខ្លួនឯងកាលណាគុណចាស់គ្រប់អង្គដូចគ្នាដែរណាដល់ពេលទៅមឹកនឹងវាស៊ីវាចាប់ត្រីឲ្យកពើនឹងស៊ីស៊ីទៅពេលខ្លះវាល្វើយប់ថ្ងៃយប់ឡើងកន្លងដេកលើកោះនឹងដូចដបោកនឹងកោះនឹងមួយជាមួយគ្នាអាកពើនឹងវាស៊ីវាមានចេះឆ្អែតឲ្យវាញោមយប់ឡើងក្រោកពីដេកឃ្លានស៊ីចោះមឹកវាដៃចានឡើងក្រោកចោះកពើនឹងទៅស៊ីដៃមឹកនឹងអស់មួយមឹកនឹងរវល់ដេកលក់គ្មានដឹងតែគេស៊ីដៃអស់មួយទៀតក្រោកឡើងមកក៏ទៅក្នុងទឹកសមុទ្រនឹងឯងក៏រោត្រីមកឲ្យ
កពើនឹងស៊ីទៀតកពើនឹងក៏ស៊ីឲ្យធំធាត់ដល់ក្អុកអុកមកកពើស៊ីទៅអយប់ឡើងដេកទៀតកពើនឹងអត់អីស៊ីស៊ីដៃមឹកនឹងទៀតអស់មួយទៀតអស់ម៉ានអីអស់ពីរហើយអញ្ចឹងតដែលរហូតដល់អស់ដៃលលិញហើយក៏មឹកអត់ដឹងទេអត់ដឹងខ្លួនចោះពួកខ្លួនដេកលក់អត់ដឹងថាកពើជាអ្នកស៊ីដៃខ្លួនឯងទេអត់ដឹងតែម្ដងដល់ពេលហ្នឹងអស់ដៃអស់អីខ្លួនឯងក៏អត់មានចំណៃអត់មានអីកពើហ្នឹងអត់គិតរកស៊ីអីទេគឺចាំតែត្រីបានពីមឹកនឹងរោមកហើយនឹងស៊ីដៃមឹកនឹងឯងដល់ពេលអញ្ចឹងទៅអត់មានដៃអត់មានអីដើម្បីនឹងចាប់ត្រីឲ្យកពើនឹងស៊ីចុងក្រោយយប់ឡើងដេកលក់ទៀតក្រពើនឹងក៏បានស៊ីមឹកនឹងបាត់ទៅមឹកនឹងដល់ពេលអញ្ចឹងគេនឹកឃើញហើយដល់ពេលបាត់មឹកទៅគេមកសញ្ជុកសញ្ជឹងកើតទុកយំនឹកខាងពីដើមឡើយមានមឹកគេសម័យរូបភាពដែលមានមឹកនៅក្បែរជួយរកចំណីជួយរកអីនឹងមកឲ្យខ្លួនឯងបានស៊ីតែឥឡូវអត់នៅម្នាក់ឯងអត់មានមឹកម្នាក់ឯងនៅលើកោះនឹងអត់បានទេពីមុននៅឯករាជ្យហ្មងអត់បានក៏ចេញអំពីកោះហ្នឹងមកកន្លែងដើមវិញហើយមកកន្លែងដើមវិញពីមុនមករឿងតូចដល់ពេលឥឡូវទៅនៅជាមួយមឹកហ្នឹងបានធំធាត់អញ្ចឹងទៅក៏នាំដល់កោះហ្នឹងមកដល់លើដីគោកហ្នឹងវិញកពើផ្សេងផ្សេងទៀតវាតូចហ៎ក៏តែឃើញកពើហ្នឹងមករត់ចេញអស់អត់ហ៊ាននៅទេខ្លាចកពើហ្នឹងស៊ីអ្នកភូមិអ្នកស្រុកក៏តែឃើញកពើនឹងមកគិតថាជាអតីតទេពគោរពសក្ការៈកពើនឹងលើកពើនឹងខ្លាចជាអ្នកធំរឿងចាប់ត្រឹមនឹងឯងចាប់ត្រឹមថាកពើនឹងឯងខ្លាចជាអ្នកធំដែលគេគោរពសក្ការៈបូជាហើយរឿងនឹងញោមគិតចេញទៅយ៉ាងម៉េចអានឹងតាមការគិតរបស់ញោមទៅតើញោមគិតទៅជារឿងអ្នកដឹកនាំគិតទៅជារឿងការរស់នៅជាមួយក្រុមគ្រួសារប្រពន្ធកូនស្វាមីប្តីរឿងអីហ្នឹងគិតមិនគិតទៅគិតចេញខ្លួនឯងកើតលើកជារឿងមកតែស្មានលើករឿងមកនិយាយពីស្មានលើកចំណាប់ចំណុចបន្តិចបន្តួចក្នុងចំណុចមួយថានៅពេលដែលយើងមានរបស់សំខាន់នៅក្បែរនៅចិត្តនៅប្រើបានអីបានយើងអត់ឲ្យតម្លៃមិនឲ្យតម្លៃរបស់ដែលយើងកំពុងតែមានស្មានលើកពីចំណុចដែលកពើហ្នឹងដែលមានមឹករោចំណីឲ្យអត់ឃើញតម្លៃរហូតដល់ស៊ីដៃមឹកនឹងរហូតដល់សម្លាប់មឹកនឹងទៀតមែនទេអត់ឃើញតម្លៃទេដល់ពេលអស់មឹកទៅតាំងស្ដាយក្រោយទាំងសញ្ជប់សញ្ចឹមអានេះខ្មែរលើកចំណុចហ្នឹងទេអត់បានលើកចំណុចទាញរហូតមកដល់កន្លែងដែលថាអ្នកភូមិលើកជាធំទេខ្មែរលើកចំណុចហ្នឹងចង់មកចាប់ផ្លឹកនៅឃើញដល់ញោមដែលកំពុងតែមានជីវិតគ្រប់គ្នានេះរាល់ថ្ងៃនេះមានជីវិតនៅកាលណាកូនចាស់មានជីវិតទៅពេលនេះមានអត់មានរងឯងមានភ្នែកហ៎មានដៃហ៎មានជើងហ៎មានរបស់ទាំងអស់ហ្នឹងមានតម្លៃដែរទេមានតម្លៃខ្លាំងណាស់មាត់យើងក៏មានតម្លៃនិយាយទៅគឺថាអវយវៈរបស់យើងគឺសុទ្ធតែមានតម្លៃដែលបុណ្យប្រគល់មកឲ្យពួកអត្តភាពជាមនុស្សបានដោយសារមហាកុសលវិបាកដែលបាននាំមកដូចសន្ធិកើតជាមនុស្សមិនសុំអ្នកណាអតីតទេអនុព្រមណាមកបានទេរបស់ហ្នឹងមានតម្លៃណាស់តែដោយច្រើនយើងអត់បានឃើញតម្លៃរបស់ទាំងអស់ហ្នឹងទេថារបស់ទាំងអស់ហ្នឹងបានមកអំពីបុណ្យបើរបស់ហ្នឹងបានមកអំពីបុណ្យយើងគួរភ្លេចបុណ្យណាស់ទេអត់ទេដូចថ្ងៃថ្ងៃនេះគួរកំណើតជាមនុស្សបានឯសារបុណ្យអញ្ចឹងយើងត្រូវប្រើរបស់ហ្នឹងឲ្យបានជាប្រយោជន៍មានមាត់
យើងនិយាយពាក្យពីរោះវាចាក់នៅផរុសវេចាវាចាក់នៅបេសនាវាចាវាចាក់នៅមុសាវាតវាចាក់នៅសម្ភបលាបៈយើងត្រូវវាចាពោលពាក្យពីរោះជាមធុភិណីជាបពៈភិណីដែលគេចូលចិត្តសំដីផ្កាយើងធម្មតាផ្កាគេស្រឡាញ់ទេខ្ញុំដូចយើងកម្មវិធីមួយមួយបច្ចុប្បន្ននេះងាយមានខ្វះផ្កាទេកម្មវិធីមួយមួយត្រូវការតែមានផ្កាគេចូលចិត្តគេស្រឡាញ់អញ្ចឹងអ្នកដែលពោលនៅពុភៈភិណីនឹងឯងពាក្យសំដីនឹងឯងគេចូលចិត្តហើយបានប្រយោជន៍លំអធម្មតាផ្កាគេយកមកលំអអញ្ចឹងគឺថាបានប្រយោជន៍ណាមគ្គភិណីទឹកឃ្មុំទឹកឃ្មុំមានប្រយោជន៍ច្រើនទេច្រើនណាបានជាឱសថព្យាបាលរោគព្យាបាលជំងឺព្រឹកឡើងតែយើងបានមួយឡាប់ព្រះកាហ្វេជាមួយទឹកក្តៅអីទៅណាការពារស្ត្រីចង់បានរាងស្អាតសម្រស់ក្បាលពោះរាងស្វែរាងស្លីមណាដាក់អីចឹងទៅទឹកឃ្មុំនឹងទៅអាចទៅជាស្ក្រាបឬស្កាប់ទឹកឃ្មុំលាយជាមួយអំពិលទុំដោះស្បែកអសអញ្ចឹងទៅអានេះចូលកាត់សក្តីទៅញោមទឹកឃ្មុំមានប្រយោជន៍មានប្រយោជន៍ទេញោមមានប្រយោជន៍វាច្រើនអញ្ចឹងមគ្គភាណីគឺសម្ដីទឹកឃ្មុំវាមានប្រយោជន៍ស្ដាប់ទៅហើយគេបានប្រយោជន៍អំពីសម្ដីហ្នឹងអញ្ចឹងយើងថាសម្ដីរបស់យើងអវយវៈរបស់យើងគឺមានប្រយោជន៍ណាកុំចាំដល់ពេលដែលថាចាប់ដើមនិយាយលេងកើតមកវត្តលេងកើតដើរលេងកើតប្រគេនចង្ហាន់លេងកើតធ្វើម្ហូបលេងកើតបានតែឃើញចង់មកប្រគេនចង្ហាន់ព្រះសង្ឃវាហួសពេលហ្នឹងមែនទេអាពេលដែលអាចដើរបានទេពេលដល់ថ្ងៃសិលអញ្ចឹងទៅមកថ្វាយផ្កាមែនទេបត់ការថ្វាយព្រះធ្វើចង្ហាន់ប្រគេនព្រះសង្ឃឬមួយកថាថ្វាយអង្គមបច្ច័យដីហ្នឹងគឺសតអេរិយាបត់ឬមួយកថាអ្វីយើងត្រូវប្រើដែលមានតម្លៃតែយើងអត់បានប្រើទេតែដល់ពេលតាំងស្ដាយដល់ពេលអស់ពេលតាំងស្ដាយក្រោយធ្លាប់ជួបបកលប្រភេទហ្នឹងដែរទេធ្លាប់ដែរអត់ទាំងពីមុនមកខ្ញុំតាំងពេលហ្នឹងគឺស្ដាយទៅជួយអីកើតខ្ញុំទោះបីសធានឹងមានប៉ុណ្ណាក៏ដោយក៏មិនដឹងថាជួយធ្វើម៉េចនឹកឃើញថាចង់ឃើញអ៊ំឯងឃើញបងឯងឃើញឯងមកវត្តសប្បាយចិត្តណាអូ Facebook ទៅឃើញខ្ញុំចង់ធ្វើអញ្ចឹងដែរតែឥឡូវទៅណាមិនរួចដើរមិនបានយើងឃើញឯងដូចជាកាហ្វេដែលស៊ីមឹកអស់ហើយដេកសញ្ជប់សញ្ជឹងអត់បានទៅណាក៏ដោយស្ដាយស្ដាយរបស់ដែលមានតែឥឡូវហ្នឹងយើងរាល់ថ្ងៃមានបាត់បង់នៅអញ្ចឹងយើងកុំឲ្យស្ដាយក្រោយតោះនេះកុំឲ្យស្ដាយក្រោយត្រូវតែប្រើប្រាស់អវយវៈដែលយើងបានមកហ្នឹងរបស់ហ្នឹងយើងខ្ចីគេយើងជួលគេមកទីបំផុតត្រូវឲ្យគេវិញបានជាចំណៃព្រះគីហ្នឹងដីឃើញខ្ញុំបើមិនដុតកប់មែនទេតែប៉ុណ្្នឹងឯងចំណៃព្រះគីចំណៃភ្លើងចំណៃអស់ហ្នឹងឯងអញ្ចឹងយើងមុននឹងលះបង់រូបរាងកាយទៅយើងត្រូវប្រើថ្វាប្រើឲ្យបានជាប្រយោជន៍ភាពជាអ្នកដឹងគុណបំផុតដឹងគុណបុណ្យដែលបានឲ្យយើងមកជាមនុស្សនឹងឯងប្រពឹតទៅធ្វើជាកុសលអញ្ចឹងគឺសំដែងធងឯណាមិនដឹងថាសំដែងពីអីទេបានប៉ុណ្្នឹងឯងបងបានកតញ្ញូនឹងមកចាប់សក្តីពីលំចាស់ឆេកជាតោឆេកជាតោជាងឆេងហ្នឹងហើយបានប៉ុណ្្នឹងមកប៉ុណ្្នឹងបានហើយស្មាមែនទេញោមបានអត់កាលណាកូនញ៉ាស់ស្ដាប់បានទេកុំអត់ឯងស្ដាប់បានចុងក្រោយបានគេបានតែរឿងមឹកជាលក់ទឹកម្រេចកុំឲ្យតែប៉ុណ្្នឹងណាចប់ប្រដៅហើយសាច់រឿងធំសម្ដែងមកកណោពីការដឹងគុណហើយក៏ព្រះអង្គណាកុំភ្លេចដឹងគុណព្រះអង្គគ្រូចៅតែកាតើនៅនេះគឺយើងមានព្រះអង្គគ្រូចៅតែកាជាអ្នកមើលការខុសត្រូវលោកគ្រូបង្ហាត់បង្រៀនអញ្ចឹងបើមិនបានជួយអីឲ្យចម្រុងចម្រើនវត្តទេកុំតែបំផ្លាញសទ្ធាពុទ្ធបរិស័ទ
ឬមូកថាធ្វើអ្វីឲ្យអសទ្ធាដល់ពុទ្ធបរិស័ទទៅបានហើយមកប្រាប់លោកលោកថាបើមិនបានជួយឲ្យចម្រុងចម្រើនកុំតែម្លាយទៅបានឯងអញ្ចឹងព្រះអង្គត្រូវខំប្រឹងប្រែងសិក្សាឲ្យរៀនសូត្រគោរពបដិបត្តិតាមធម៌តាមវិន័យទៅលោកគ្រូលោកគ្រូសប្បាយចិត្តហើយឯងនឹងគឺអ្វីដែលយើងអាចធ្វើនៅពេលនេះមិនថាអអីតបស្នងសងគុណជាស្អីអីច្រើនទេសំខាន់ខំប្រឹងប្រែងធ្វើល្អអគោរពទៅតាមព្រះធម៌ព្រះវិន័យកតិកាសងដាក់ក្នុងវត្តឲ្យចូលរៀនឡើងមកសិក្សាអីហ្នឹងគឺអនាម័យហើយនឹងមួយទៀតគឺអនាម័យណាហ្នឹងគឺសំខាន់ណាគ្រប់វត្តវត្តអារាមហ្នឹងគឺថាមិនថាវត្តណាទេរឿងអនាម័យហ្នឹងគឺមិនដឹងថាអាណាស្មាមិនដឹងថាលោកនឹងគិតយ៉ាងម៉េចបានរឿងខ្ជិលរឿងអនាម័យហ្នឹងចង់ស្អាតតែខ្លួនប៉ុន្តែរឿងបរិស្ថានការរស់នៅដូចត្រង់តែខ្ជិលហ្មងគ្រប់អងខ្ជិលទេខ្ជិលអត់និយាយមុខព្រះហារងថ្ងៃខ្ជិលសម្អាតអនាម័យបរិស្ថានដល់អត់រងថ្ងៃនេះមានវេនបោះហេបើអត់វេនតបោះអត់ណាវាគ្មានអត់វេនគ្នាតបោះទេកុំមកគិតនោះនិយាយមុខព្រះអង្គណាដែលនិយាយពាក្យមិនពិតចុកពោះឆានបាយថ្ងៃហ្នឹងណាអញ្ចឹងសត្វតែអនាម័យគ្រប់អង្គហ្នឹងណាចៃវោបោកឯងរងថ្ងៃមកប្រហែលខែបោកម្ដងប្រហែលខែបោកម្ដងអពីសិលហ៎ណាពីសិលកលាក់ខែញាតិញោមលោកលោកអីមិនដូចញោមមកខែអស់មួយថ្ងៃបោក2ថ្ងៃបោកអីណាណាបើគ្រូចាត់តការនឹងប្រហែលថ្ងៃទៅញោមអូយូណាស់ងាយទេញោមសັບស៊ូទៅថាប្រហែលរយៈពេលប្រហែលបោកម្ដងវោមួយអាទិត្យបើអង្គណាបានជីវោមួយអាទិត្យបោកអង្គនោះចាត់ទុកថាកំពូលមហាឧស្សាហ៍មួយអាទិត្យបោកម្ដងខ្ញុំនឹងគូថាឧស្សាហ៍តែម្ដងឆេងមិនថ្ងៃបោកម្ដងមួយអាទិត្យអូនេះកំពូលឧស្សាហ៍ចុះណារ៉ាត់អត់ទៀងឯងបើថាមិនទៀងអញ្ចឹងមានចាយការពិតទេអញ្ចឹងខ្ជិលដែរហើយណាអត់អីទេសត្វឧស្សាហ៍ទេចេះធ្វើបាបណាអញ្ចឹងទៅគឺអត់អីទេណាអញ្ចឹងគឺត្រូវគោរពបដិបត្តិពធព្រះវិន័យហើយក្នុងវត្តយើងគឺសិក្សាបដិបត្តិហើយនឹងអនាអនាម័យនេះបាវចនាសម្រាប់វត្តកល្យាណ័យគឺសិក្សាបដិបត្តិនឹងអនាម័យអញ្ចឹងគឺថាសិក្សាផងបដិបត្តិផងអនាម័យផងព្រះអង្គសម្ដែងថាដែលមិនមានការមិនមានរោគនឹងគឺជាលៀបយ៉ាងក្រៃលែងណាព្រះអង្គមិនមានរោគទៅបានគឺមកពីមានអនាម័យនឹងផងដែរអេអញ្ចឹងខ្ញុំណាចូលរួមប្រមាណប៉ុណ្ណឹងចោះបានជាធម្មទានសូមប្រគេនពរអូណាដល់ណាពរអូក្នុងឱកាសគូបចម្រើនជំនិញយូគម្រប់29ឈិនចូល30វសាក្នុងថ្ងៃនេះសូមប្រគេនពរនិមន្តអង្គនោះជាសុខក្នុងព្រះភ្នោះដើម្បីបានជាមលប់ដល់កូនសិស្សទាំងអអក្នុងវត្តកល្យាណីក៏ដោយបានជាមលប់ដល់ពុទ្ធបរិស័ទបានបង្ហាត់បង្ហិតអៀនសំដាយនៅវត្តអដឹកនាំពុទ្ធបរិស័ទឲ្យបានបំពេញនៅកុសលចឹងហើយក៏សូមបាននូវសេចក្តីសុខចម្រើនជានិច្ចអរន្តតរៀងទៅអនុមោទនីណាសាធុសាធុណាអញ្ចឹងការរតនីព្រះធម៌របស់លំចាស់គ្រូច័ន្ទតេបបញ្ញោអភិរុនព្រះចៅធិការវណ្ណអំពៈវណ្ណារាមហៅវត្តខ្នាច់រមាសហើយបានប្រគេនបុណ្យកេនពោថ្មណាសាធុសាធុហើយសិក្ដីនៃព្រះធម៌ខាងចុងអាអាត្មានឹងសរុប
ខាងចុងនៃតក្កិណាវិភង្គសូនបានរតនីសម្ដែងបានច្រើនហើយហើយនៅខាងក្នុងនៃតក្កិណាវិភង្គសូនព្រះអង្គសម្ដែងតក្កិណាវិសុទ្ធិ4ប្រការនឹងញាតិញោមកັບ3ចេះដឹងណាតក្កិណាវិសុទ្ធិការបរិសុទ្ធនិងមិនបរិសុទ្ធរបស់ទៀននេះមាន4យ៉ាងអញ្ចឹងការឲ្យទៀននឹងមានបរិសុទ្ធនិងមិនបរិសុទ្ធហើយព្រះអង្គទ្រង់ត្រាស់ថាអតិខេណាវិសុទ្ធិទាំង4តើដោយម្ដេចមនិអណ្ដន្តតិខេណាបរិសុទ្ធខាងអ្នកឲ្យមិនបរិសុទ្ធខាងអ្នកទទួលមួយមនិលអណ្ដន្តតិខេណាបរិសុទ្ធខាងអ្នកទទួលមិនបរិសុទ្ធខាងអ្នកឲ្យមួយមនិអណ្ដន្តតិខេណាមិនបរិសុទ្ធខាងអ្នកឲ្យផងមិនបរិសុទ្ធខាងអ្នកទទួលផងមួយមនិអណ្ដន្តតិខេណាបរិសុទ្ធខាងអ្នកឲ្យផងបរិសុទ្ធខាងអ្នកទទួលផងនេះគឺជាតក្កិណាវិសុទ្ធិ4ប្រការហើយសូមញាតិញោមជ្រាបថានៅក្នុងព្រះសូត្រឬក៏ព្រះវិធម្មបើកាលណាព្រះអង្គលើកជាមេត្តាការធម៌គឺព្រះអង្គអធិប្បាយហើយអញ្ចឹងណាញោមណាមិនដែលព្រះអង្គលើកជាមេត្តាការធម៌ហើយក៏ចាប់ត្រឹមប៉ុណ្ណឹងទេព្រះអង្គអធិប្បាយមួយមួយដូចជាតក្កិណាវិសុទ្ធិដែលបរិសុទ្ធខាងអ្នកឲ្យមិនបរិសុទ្ធខាងអ្នកទទួលនឹងយ៉ាងម៉េចអញ្ចឹងព្រះអង្គទ្រង់អធិប្បាយសេចក្តីដើម្បីឲ្យអ្នកស្ដាប់នឹងអាចយល់បានអញ្ចឹងពុទ្ធបរិស័ទក៏មើលនៅក្នុង3លេខ28ទំព័រ227ទៅឃើញតក្កិណាវិសុទ្ធិនឹងហើយ3ដកបាលីប្រែនឹងហើយសេចក្តីអធិប្បាយអីហ្នឹងក៏ព្រះអង្គបានអធិប្បាយរួមមកតក្កិណាវិសុទ្ធិបរិសុទ្ធខាងអ្នកឲ្យមិនបរិសុទ្ធខាងអ្នកទទួលនោះគឺអ្នកឲ្យជាអ្នកមានសិលមានកល្យាណធម៌ចំណែកអ្នកទទួលជាអ្នកទ្រុសសិលមិនមានធម៌ស្អាតអាហ្នឹងក្នុងអធិកថាលោកលើកដូចជាទៀនរបស់ព្រះបាទស្រីវេស្សន្តរព្រះវេស្សន្តរឲ្យទានគឺបតតបរិជ្ជាឲ្យនៅកូនប្រុសកូនស្រីចលីគ្រឹស្ណាកណ្ណហាជានីឲ្យដល់តាជូជក់តាជូជក់នឹងមានរូបអាក្រក់ណាស់ណាញាតិញោមណាតាជូជក់នឹងរូបអាក្រក់ណាស់បានមកជាទេវតតនឹងតាជូជក់ដូច្នេះតាជូជក់នោះជាអ្នកទ្រុសិលជាអ្នកមាននៅធលាមកចំណែកព្រះបាទវេស្សន្តរជាអ្នកមានសិលមានធម៌ស្អាតនេះឈ្មោះថាតក្កិណាទានបរិសុទ្ធខាងអ្នកឲ្យមិនបរិសុទ្ធខាងអ្នកទទួលទី2តក្កិណាបរិសុទ្ធខាងអ្នកទទួលមិនបរិសុទ្ធខាងអ្នកឲ្យនៅក្នុងអត្ថកថាលោកលើករឿងដូចជានាយកេវត្តដាក់នៅប្រទេសស្រីលង្កាអាស្រ័យនៅកំពង់ទឹកត្រង់ស្ទឹងកល្យាណទីព្រោះនៅប្រទេសស្រីលង្កាជាកោះចឹងណាខ្ញុំដូច្នេះសម្បូរកំពង់ទឹកណាស់ហ
ហើយនាយគេវត្តដាក់ហ្នឹងជាអ្នកទ្រុសិលទេព្រោះមិនតាន់មានកល្យាណធម៌អីចប់ឡប់ក្នុងខ្លួនទេក៏ប៉ុន្តែមានសទ្ធាដែរមានចិត្តជ្រះថ្លាបានប្រគេននៅបណ្ឌបាទដល់ព្រះទីឃៈសាលមត្ថហេរៈដែលជាព្រះខៃណាស្រមនឹងគឺអ្នកទទួលបដិគិហកៈនឹងជាកំពូលទៅហើយពូនណាព្រោះជាព្រះរហន្តមិនមែនត្រឹមតែកល្យាណបធុជនដែលមានសិលនោះទេអញ្ចឹងគាត់មិនតាន់មានសិលក៏ដោយប៉ុន្តែគាត់បានថ្វាយទានដល់អ្នកមានសិលអញ្ចឹងគាត់បានប្រគេនចង្ហាន់បិណ្ឌបាតដល់ទៅ3ដងដល់ពេលមួយគាត់ដេកលើគ្រែសម្រាប់ស្លាប់ស្រាប់តែគាត់នឹកដល់បន់នឹងប្រោះព្រំចិត្តគាត់ឲ្យបរិសុទ្ធគាត់ក៏ត្រេកអរគាត់ក៏បន្លឺឡើងថាទានរបស់ខ្ញុំដែលបានថ្វាយដល់ព្រះសោទីឃៈសោមត្តហេរៈនឹងជួយលើកខ្ញុំឡើងគឺលើកគាត់ឲ្យទៅកាន់សុគតិហ៎ព្រោះហ្នឹងដូច្នេះពុទ្ធបរិស័ទយើងសន្សំបុណ្យគឺមិនចាំបាច់បារម្ភថាអ្នកណាចាអ្នកຕົកដាក់ឲ្យចឹងណាខ្ញុំនសម្បនរាល់ថ្ងៃនឹងតតពេញបំពង់នសម្បនបន្តិចម្ដងបន្តិចម្ដងក៏រមែងច្រើនដោយបនហើយការនសម្បននោះក៏មិនចាំបាច់ភ័យបារម្ភថាអ្នកណាជាអ្នកទុកដាក់ឲ្យនោះទេព្រោះគឺតួនៃជីវណ្ណចិត្តបាននសម្បទុកនៅកម្មជាកុសលនឹងរក្សាទុកនៅវិបាកមិនឲ្យបាត់ញាតិញោមស្ដាប់ព្រះធម៌ពេលនេះគឺជាទូកម្មចឹងណាញោមណាជាមហាកុសលកម្មជីវណ្ណទី1ឲ្យផលជាតិដ្ឋធម្មវេទនីយកម្មគឺជាតិជាបច្ចុប្បន្នជាវ័នទី7គឺជាឧបបច្ចៈវេទនីយកម្មឲ្យផលក្នុងជាតិទី2គឺបន្តពីស្លាប់ជាវ័នទី5ដល់ទី6ជាអបារាជាវ័នទី2ដល់ទី6 5ខណៈនឹងជាអបារាបរិយៈវេទនីយកម្មឲ្យផលក្នុងជាតិទី3រហូតដល់ព្រះនិព្វានបើមិនតាន់អស់បន់នឹងទេដូច្នេះតួកម្មតួនៃការស្ដាប់ព្រះធម៌ឬក៏ការធ្វើទានគឺជាតួមហាកុសលកម្មប៉ុន្តែវិបាកមានចឹងណាខ្ញុំចិត្តនឹងរក្សាទុកនៅកម្មនឹងផងរក្សាទុកនៅវិបាកនឹងមិនឲ្យបាត់ទេដូចជាថាត្រូវបានបញ្ញាត្រូវបានរូបល្អត្រូវបានកម្លាំងត្រូវបានវិមានត្រូវបានសម្បត្តិជាតិដូច្នេះតួវិបាកនឹងនៅក្នុងចិត្តសណ្ដានស្រេចគឺចិត្តនឹងរក្សាទុកនៅវិបាកនឹងមិនឲ្យបាត់មិនបាត់ទៅណាទេនៅញាតិញោមដូច្នេះរឿងការធ្វើបុណ្យមិនមែនជារឿងលះបង់ចោលទេហើយថាយើងយកប្រាក់ទៅចាយទៅលេងលបែងអានឹងយើងយកទៅចោលចឹងណាញាតិញោមណាប៉ុន្តែដល់ទៅរឿងការធ្វើបុណ្យមិនមែនចោលទេណាញាតិញោមបើយើងនិយាយអំពីរឿងវិនិយោគគឺជាការវិនិយោគមិនចេះខាតជាការវិនិយោគមានតែផលចំណេញច្រើនច្រើនមកវិញនឹងគូផ្សំនឹងពុទ្ធបរិស័ទយើងបានយល់អំពីសភាពនៃចិត្តនិងចេតសិកដែលសន្សំនៅកម្មនឹងវិបាកនឹងមិនឲ្យបាត់នឹងឯងព្រោះអញ្ចឹងនាយកេវត្តដាក់អាស្រ័យនៅត្រង់កំពង់ទឹកកល្យាណទីឲ្យបណ្ឌបាទានដល់ព្រះទីឃៈសោមត្តហេរៈនឹងក៏ដែលជាបដិគិហកៈដ៏បរិសុទ្ធសម្បីតែគាត់មិនតាន់មានសិលក៏ដោយពេលដែលគាត់ចិត្តស្លាប់គឺគាត់មានសភាពនៃពលឺគឺចិត្តគាត់ស្អាតប្រកបនូវនិមិត្តល្អអស់ជីវិតកាត់តកាន់សុគតិអញ្ចឹងបានជាគាត់ពោលថាបណ្ឌបាទានដែលថ្វាយដល់ព្រះថេរៈបានជួយលើកគាត់ឡើងនេះជាតកិណាវិសុទ្ធិ
បរិស័ទខាងអ្នកទទួលមិនបរិស័ទខាងអ្នកឲ្យហើយម្យ៉ាងទៀតតក្កេណាវិសុទ្ធិមិនបរិស័ទតក្កេណានឹងមិនបរិស័ទខាងអ្នកទទួលផងមិនបរិស័ទខាងអ្នកឲ្យផងអ្នកទទួលក៏ត្រុសសិលអ្នកឲ្យក៏ត្រុសសិលមិនបរិស័ទទាំងពីរអថាកថាលោកលើករឿងនេះឲ្យប្រៀនមួយនោះបានឲ្យទានដល់ភិក្ខុត្រុសសិលហើយក៏បានឧទ្ទិសតក្កេណាទាននឹងដល់ញាតិដែរប៉ុន្តែភិក្ខុអ្នកទទួលនោះក៏លោកត្រុសសិលហើយពាក្យតែត្រុសសិលនឹងគឺតល់ត្រូវអាបត្តិបរាជិកណាណាញាតិញោមណាហើយញាតិញោមតល់តែដាច់សិលត្រឹមមកលួចខឹងគេលួចស្រឡាញ់គេឬក៏ត្រឹមតែងងុយងោកងក់ឬក៏មានចិត្តសៅមកមិនតាន់ហៅតែត្រុសសិលទេពាក្យតែត្រុសសិលមានដាច់សិលញោមណាហ្នឹងឯងវាខុសអំពីសភាពនៃសិលសៅមកសិលសៅមកគឺវាមិនសូវស្អាតដល់ត្រុសសិលគឺដាច់សិលហ្មងដូចថ្មធ្លាប់លើកឧទាហរណ៍មកអញ្ចឹងបើត្រឹមមកថាទៅកាត់ឆ្មាមួយជើងអាហ្នឹងសិលយើងមិនស្អាតទេណាញោមខឹងឆ្មាទៅកាត់ឆ្មាមួយជើងហ្នឹងទៅប៉ុន្តែបើតល់តល់តែមានចេតនាសម្លាប់កាត់មួយជើងទៅឆ្មានឹងងាប់មែនអាហ្នឹងដាច់សិលហើយអាហ្នឹងហៅត្រុសសិលវាអញ្ចឹងហើយភិក្ខុនោះក៏ត្រុសសិលនាយគេនាយព្រាននោះក៏ត្រុសសិលព្រោះជាអ្នកជាព្រានសម្រាប់មរឹកសម្រាប់ត្រីសម្រាប់សัตว์ផ្សេងផ្សេងហើយបំណងនឹងឧទ្ទិសបន់ដល់ញាតិដល់ឧទ្ទិស3ដងញាតិខ្ញុំស្រាប់តែលើកទី3អមនុស្សប្រែតនឹងវាស្រែកស្រែកថាភិក្ខុត្រុសសិលប្លន់ប្លន់ទៀនខ្ញុំហើយគឺញាតិដែលឧទ្ទិសទៅឲ្យនឹងអត់សម្រេចសាសធុអត់សម្រេចថាសាសធុអត់សម្រេចដូច្នេះកណាកុនចាស់អីដូចខ្ញុំកណាធ្លាប់រំលឹកចឹងណាអាសាមណេរតូចតូចណាដាច់សិលទៅសុំសិលចេញណាកុំឲ្យចេះនៅសំងំធ្លាក់នរក់ណាប្រកាសជាធ្លាក់នរក់លើកមិនឡើងទេព្រោះជាការលួចភេទរបស់សង្ឃណាបងកុនម្ចាស់អីខ្ញុំកណាសម្ដែងឲ្យភ័យតិចក្រៃលោមិនចេះភ័យទៀតណាអង្គណាទៀះមូសម្លាប់រុយអង្គណាទៅសម្លាប់ត្រីឬក៏កុហកឈ្មោះតែត្រុសសិលឲ្យដឹងតែខ្លួនដាច់សិលឲ្យសំងំមួយជីវិតនឹងបួសមិនឡើងទេទោះជាសឹកតាហើយមកបួសវិញក៏បួសម្លងដែរហៅថាលួចភេទលួចភេទរបស់សង្ឃជាអភពៈបុគ្គលអង្គណាដែលដាច់សិលហើយសំងំឈ្មោះថាលួចភេទរបស់សង្ឃខ្លួនឯងជាក្រហោះដាច់សិលតែនៅសំងំក៏ហក់គេថាខ្ញុំកណាសាមណេរអញ្ចឹងសូមឲ្យសាមណេរតូចតូចនឹងអង្គណាដឹងថាដាច់សិលកុំខ្មាស់កុំអៀនអីទៅសុំសិលពីថេរៈចេញហើយមិនបាច់មករកខ្ញុំកណាខ្ញុំកណាផ្ដាសាយឈឺកលក្ខស៊ីយមោះមិនសូវប៉ិនឲ្យសិលទេអញ្ចឹងតែរោថេរៈចុះអាតសំសិលចាញ់ចាស់អានឹងរំលឹកប្រពន្ធនឹងណាគ្រប់អង្គដាច់សិលហើយដឹងតែខ្លួនដាច់សិលសំងំរាប់ថ្ងៃរាប់ខែឈ្មោះថាលួចភេទសំសិលវិញក៏មិនឡើងដែរអានឹងត្រូវតែសឹកចេញជាដាច់ខាតបើមិនដូច្នោះទេគឺអបាយភូមិនឹងបាក់ទ្វារចាំហើយនឹងអញ្ចឹងតក្កេណាទានដែលមិនបរិសុទ្ធទាំងពីរចំណែកនេះគឺឈ្មោះថាអន់ជាទីបំផុតខ្លួនឯងក៏បានបន់តិចទាំងមិនអាចជួយសង្គ្រោះញាតិក្នុងបរលោកបានជាដាច់ខាតដល់ទៅទី4គឺល្អបំផុតតក្កេណាបរិស័ទទាំងអ្នកឲ្យទាំងអ្នកទទួលអ្នកឲ្យក៏ជាអ្នកមានសិលមានកល្យាណធម៌អ្នកទទួលក៏ជាអ្នកមានសិលមានកល្យាណធម៌អាហ្នឹងឯងហើយពុទ្ធបរិស័ទយើង
កំពុងតែឲ្យទានពេលនេះតើចូលនៅក្នុងតក្កិណាមួយណាបរិស័ទខាងអ្នកឲ្យមិនបរិស័ទខាងអ្នកទទួលបរិស័ទខាងអ្នកទទួលមិនបរិស័ទខាងអ្នកឲ្យមិនបរិស័ទទាំងពីរចំណែកឬក៏បរិស័ទទាំងពីរចំណែកអានឹងយើងអាចសិក្សាក្នុងតំណងនឹងឃើញថាចូលមកក្នុងចំណុចទី4ព្រះសង្ឃក៏ជាអ្នកមានសិលញាតិញោមក៏មានសិលដូច្នេះចូលក្នុងតក្កិណាដែលបរិស័ទទាំងពីរចំណែកតក្កិណានឹងល្អហ៎ព្រោះល្អតែមែនតើណាអ្នកឲ្យក៏ស្អាតអ្នកទទួលក៏ស្អាតគឺស្អាតក្នុងទីនេះរកយកពីសិលទៅព្រោះរហូតដល់គុណធម៌របស់ព្រះអរិយៈទៅតាមលំដាប់ដូចជាព្រះសត្វតាព្រះសកតិព្រះអនាគាព្រះរហន្តនិងព្រះសម្មាសម្ពុទ្ធនិងលោកលើករឿងមកជាឧទាហរណ៍ដូចជាអសតិសតានរបស់ពនាងមាលិកានិងព្រះបាទបសេនតិកោសលនិងអ្នកទទួលនឹងសារតែព្រះអរិយបុគ្គលមានព្រះសម្មាសម្ពុទ្ធជាព្រះប្រធានហើយអ្នកឲ្យនោះក៏សារតែជាអ្នកមានសិលពនាងមាលិកាក៏ជាស្ត្រីបណ្ឌិតហើយយប់មិញបង្រៀនធម៌មកដល់កន្លែងហ្នឹងទៅសារញោមស្ត្រីតិចដែរកន្លែងស្ត្រីអប់រំចម្រើនឈានបានរូបសមាបត្តិអរូបសមាបត្តិក៏ដោយប៉ុន្តែធម្មជាតិរបស់ស្ត្រីមិនអាចទៅកើតជាមហាព្រហ្មទេបានត្រឹមព្រហ្មបជារះព្រមបរិស័ទជាព្រមបរោហិតាព្រមទីប្រឹក្សាមិនអាចកើតមហាព្រហ្មព្រហ្មបរិជាទេដោយសារតែបដិសន្ធិរបស់ស្ត្រីនឹងកម្លាំងកម្មខ្សោយណាញាតិញោមមិនអាចមានកម្លាំងយ៉ាងបរិស័ទភាវរូបឲ្យកើតហើយរូបរាងកាយក៏រាងខ្សោយដែរអញ្ចឹងសំបីអប់រំចម្រើនឈានបានរូបសមាបត្តិអរូបសមាបត្តិសំបីតែស្ត្រីនោះជាព្រះអរិយបុគ្គលជាព្រះសាតាជាព្រះសកតិបានរូបសមាបត្តិអរូបសមាបត្តិក៏ដោយក៏មិនអាចកើតជាព្រហ្មបរិជាដែរកើតត្រឹមតែព្រហ្មបជារះនិងព្រហ្មទីប្រឹក្សាអាហ្នឹងឯងដោយសារចិត្តនឹងវាប្រមូលយកមកនៅឧបនិស្ស័យរបស់ចិត្តការសន្សំផ្សេងផ្សេងរបស់ស្ត្រីក៏ប៉ុន្តែអញ្ចេះបើនិយាយពីបច្ចុប្បន្នព្រះពុទ្ធសាសនាតាំងនៅក្នុងប្រទេសកម្ពុជាឬក៏ដូចជាស្រុកភូមិបានការជ្រោមជ្រែងពីអាជ្ញាធរដែនដីមន្ត្រីរាជការក៏ប៉ុន្តែការដែលព្រះភិក្ខុសង្ឃតាំងនៅមានការកសាងកុដិសាលាព្រះវិហារវត្តអារាមដោយច្រើនគឺដោយសារគុណរបស់ស្ត្រីបរិសុទ្ធ្វីត្បិតតែជាផ្នែកមួយជាកម្លាំងធំមួយដែរប៉ុន្តែការងារជាទូទៅគឺស្ត្រីហ្នឹងនិយាយត្រង់អញ្ចឹងតាំងពីការប្រគេនចង្ហាន់តាំងពីការជួយខ្នះខ្នែងសុខទុក្ខប្រសង់តាំងពីការលើកកម្លាំងចិត្តប្រសង់និយាយរួមគឺដូចម៉ែណាញោមណាស្ត្រីហ្នឹងគឺដូចម៉ែតែងតែកប៉ិចកប៉ុកមើលថែកូនតាមកូនយ៉ាងម៉េចញាតិញោមស្ត្រីតែងតែតាមលោកតែងតែថ្នមចិត្តសាមណេរតូចធំភិក្ខុសង្ឃដើម្បីឲ្យព្រះភិក្ខុសង្ឃនឹងគង់នៅជាសុខបួសបានយូរបន្តព្រះសាសនាតែបើជាបរោះពិបាកបន្តិចដោយសារសារជាតិរូបរាងកាយវាមានសាច់ដុំវាមានកម្លាំងអញ្ចឹងមានអ្នកខ្លះអញ្ចឹងណាញោមដូច្នេះលោកណាទេមមមនឹងបើថាត្រូវចិត្តអានឹងស្ដាប់បានមួយម៉ោងតែមិនត្រូវចិត្តតែ5 10នាទីក្រោកក្រេះឥឡូវហើយមែនទេញោមណានេះជាធម្មជាតិរបស់បរោះក្រាន់ថាបើសិនជាបរោះណាដែលមានសទ្ធាសមាទិដ្ឋិជាអ្នកដែលបានអប់រំដោយព្រះធម៌ចូលមកក្នុងព្រះសាសនាមួយច្រើនតែបានកម្លាំងធំណាញោមណា
ប៉ុន្តែដោយជាទូទៅអាត្មាចង់និយាយន័យរួមថាគឺច្រើនតែបានស្ត្រីទេបងដែលបានជួយទនុបម្រុងពុទ្ធសាសនាព្រះភិក្ខុសង្ឃអញ្ចឹងនិយាយពីរឿងពនាងមល្លិកានេះណាជាស្ត្រីបណ្ឌិតណាព្រោះបានរៀបចំនៅទៀនថ្វាយដល់ព្រះពុទ្ធព្រមដោយព្រះភិក្ខុសង្ឃដែលហៅថាអសតិសៈទៀននឹងគឺថាមួយចំណន់មួយការកាត់ឡើងនៃព្រះសម្មាសម្ពុទ្ធមានថាការកាត់ឡើងនៃព្រះពុទ្ធមួយព្រះអង្គគឺមានតែអសតិសៈទៀនម្ដងហើយត្រូវតែចាត់ចែងដោយស្ត្រីគ្មានបុរសណាទៀតហ្នឹងឯងដូច្នេះស្ត្រីក៏ជាបណ្ឌិតដែរណាខ្ញុំណាក៏មានចំណុចរបស់បណ្ឌិតមានបញ្ញាដែរអញ្ចឹងអសតិសៈទៀននោះឯងគឺបរិសុទ្ធទាំងអ្នកទទួលបរិសុទ្ធទាំងអ្នកឲ្យអញ្ចឹងទៀនរបស់ញាតិញោមត្រូវតែចាប់យកចំណុចទី4គឺតក្កិណាបរិសុទ្ធទាំងអ្នកឲ្យទាំងអ្នកទទួលគឺពុទ្ធបរិស័ទត្រូវតែជាអ្នកមានសិលមានចិត្តស្អាតអ្នកទទួលក៏ត្រូវតែជាបដិគិហកៈមានសិលតាមពិតការឲ្យទៀនឲ្យដល់បុគ្គលណាក៏រមែងជាទៀនពិតតែក្នុងធម៌បុគ្គលមានបញ្ញារមែងជ្រើសរើសបដិគិហកៈឲ្យឲ្យទៀនអញ្ចឹងណាខ្ញុំយើងឲ្យជាការសង្គ្រោះឲ្យដល់អ្នកណាក៏បានប៉ុន្តែអ្នកមានបញ្ញារមែងជ្រើសរើសបដិគិហកៈជាអ្នកមានគុណធម៌អញ្ចឹងណាខ្ញុំជាអ្នកមានសិលមានកល្យាណធម៌ទី1បណ្ដោះចិត្តបណ្ដោះឧបនិស្ស័យរបស់បុគ្គលនោះឲ្យត្រេកអរនឹងគុណធម៌របស់សប្បុរសអញ្ចឹងណាខ្ញុំព្រោះជួនកាលណាញាតិខ្ញុំអាត្មាសូមអធិស្ឋាននិយាយត្រង់បន្តិចជួនកាលមិនបានបណ្ដោះឧបនិស្ស័យជាមួយធម៌របស់សប្បុរសឃើញសប្បុរសអត់ចូលចិត្តទេមែនទេខ្ញុំណាឃើញប្រសងលោកឲ្យប្រកែនចូលគៀកតិចមកឬក៏ថារបស់នឹងវាច្រើនពេកវាមិនអាចមកឆាំបរោះម្នាក់ឯងលើករួចញាតិញោមលើកចានមួយមួយមកអត់ចូលចិត្តទេនឹងលោកវិន័យមកពីខាងណាទេខ្ញុំកណាមជ្រះថ្លាជាមួយទេថ្មធ្លាប់ជួបចឹងណាខ្ញុំណាអាហ្នឹងគឺជាការដែលមិនដោះមិនបណ្ដោះចិត្តឲ្យជ្រះថ្លាក្នុងសប្បុរសអញ្ចឹងការដែលឲ្យទៀនមិនអាចឲ្យទៀនចំពោះបុគ្គលអ្នកមានគុណធម៌បានទេត្រេកអរតែជាមួយនឹងបុគ្គលដែលមានអធិស្ឋានប្រហែលខ្លួនដោយសេចក្តីថាការឲ្យទៀននោះរមែងជ្រើសរើសតែបុគ្គលណាដែលទ្រុសសិលអញ្ចឹងណាខ្ញុំណាទ្រុសសិលព្រោះលោកទ្រុសសិលឬក៏អ្នកដែលទ្រុសសិលស្រួលបជាស្រួលប្រើអញ្ចឹងណាខ្ញុំណាអញ្ចឹងទៅអញធ្វើទៀនជាមួយអញស្រួលអញឲ្យឈោឈោអញឲ្យអង្គុយអង្គុយអញប្រកេនអីឆាន់នឹងប្រកេនសាច់ឆ្កែក៏បានប្រកេនសាច់ពស់ក៏បានសល់ពីលោកទៅបានអញដែរឧទាហរណ៍អានឹងក្នុងសេចក្តីអញ្ចឹងណាខ្ញុំណាអញ្ចឹងបានថ្មចង់បញ្ជាក់ថាវាអាចមិនជ្រើសរើសបដិគិហកៈដើម្បីឲ្យទៀនរមែងត្រេកអរជាមួយនឹងបាបធម៌រមែងត្រេកអរជាមួយជនទ្រុសិលអញ្ចឹងត្រូវជ្រើសរើសដែរដើម្បីឲ្យឧបនិស្ស័យនៃចិត្តនឹងត្រេកអរជាមួយនឹងគុណធម៌របស់សប្បុរសក៏ដូចជាឲ្យតក្កិណាវិសុទ្ធិបរិសុទ្ធទាំងពីរចំណែកប៉ុន្តែបើសិនជាការសង្គ្រោះចិត្តយើងវាស្អាតចិត្តយើងវាល្អអានឹងវាអីទេណាខ្ញុំណាយើងឲ្យទៀនដល់អ្នកទ្រុសិលឲ្យទៀនដល់សត្វតេរិឆានឲ្យទៀនដល់អ្នកកំសត់ក្រីក្រសូមទៀនយ៉ាងម៉េចក៏ដោយក៏ជាការសង្គ្រោះចេញពីចិត្តពិតព្រោះយើងមានបញ្ញាទៅហើយណាខ្ញុំណាអាហ្នឹងអញ្ចឹងហើយសេចក្តីបន្តសរុបមកនេះត្រង់អត្តន័យសេចក្តីថាតក្កិណាដែលបរិសុទ្ធទាំងពីរចំណែកតក្កិណាដែលបរិសុទ្ធឲ្យផលជាទិដ្ឋធម្មវេទនីយកម្មត្រូវប្រកបដោយសម្បត្តិ4សម្បត្តិ4នឹងក្នុងអត្ថកថាតក្កិណាវិភង្គសោតក៏មានពោលខ្លះតែសង្ខេបហើយយើងមើលក្នុង
អភិធម្មថសង្កហបរិឆេទី5ត្រង់កម្មចតកៈហើយត្រង់ចំណុចនៃទិដ្ឋធម្មវេទនីយកម្មឬក៏មើលប្រវត្តិសកសាមណេរប្រវត្តិសកសាមណេរនិយាយពុស្ដាសកសាមណេរនឹងញាតិញោមឆ្លាប់ស្ដាប់ប្រវត្តិសកសាមណេរណាមិនដែលស្ដាប់ទេបើក YouTube វាយចំណងជើងថាប្រវត្តិសកសាមណេរទៅចេញហើយអាហ្នឹងហើយសកសាមណេរនឹងពីដើមមកឲ្យទានឲ្យផលជាទិដ្ឋធម្មវេទនីយកម្មដែរទី1គឺតយធរប្រកបដោយធរមិនលួចមិនប្លន់មិនឆក់បោកគេមិនសម្លាប់សត្វយកមកធ្វើទៀនអញ្ចឹងណាញោមណាទៅកាប់កេងប្រវាញ់គេប្លន់គេហើយយកមកកសាងកុដិមួយដើម្បីយកក្រេឌីតឧទាហរណ៍ណាហើយផ្សាយទៅវាព្រោះប៉ុន្តែលុយហ្នឹងបានមកអំពីអំពើមិនល្អឬក៏កាប់កេងប្រវាញ់អ្នកដតីស៊ីសងគ្នាអត់សូវបានទេឲ្យទៀនហ្នឹងល្អហើយប៉ុន្តែអាលួចគេហ្នឹងវាអត់ល្អណាញោមណាឬក៏ថាសម្លាប់សត្វយកមកឲ្យទៀនឲ្យទៀននឹងបន់ណាណាញាតិញោមសម្លាប់សត្វបាបប៉ុន្តែឲ្យទៀនប្រកាសជាបន់ហើយថ្មឃើញអ្នកសិក្សាពុទ្ធដីកាកន្លែងនឹងខុសច្រើនណាថាឲ្យទៅសម្លាប់សត្វធ្វើបន់គឺដឹងតែបាបសម្លាប់សត្វបាប5មុខប៉ុន្តែដល់តែធ្វើទៀនមិនគ្មានបាបទេណាណាថាបាបមកជួបអាថ្មថ្មថាអញ្ចឹងចុះអញ្ចឹងណាញោមណាវាមិនអាចថាសម្លាប់សត្វធ្វើទៀនកណៈធ្វើទៀនជាបាបវាមិនអាចណាញោមណាទៅមើលក្នុងជីវកសោត3ដកលេខ23មើលព្រះអង្គសម្ដែងសម្លាប់សត្វធ្វើទៀនបានបាប5មុខបាបអីខ្លះគឺបាបតាក់ទងការដែលទៅប្រើគេយកសត្វនោះយកមកចងមកសម្លាប់មកវាយដឹកយកទៅបណ្ដាលទេមិនមែនព្រះអង្គសម្ដែងបាប5យ៉ាងគឺបាបក្នុងកណៈឲ្យទៀនព្រះអង្គអត់បានសម្ដែងអញ្ចឹងទេណាញាតិញោមហើយយើងសិក្សាដូចជារឿងព្រះពោតិកតតិសធិរៈដែលពធិរៈលោកបែកពងដំបៅពេញខ្លួនហ៎ឆ្លាប់ឆ្លាក់ដាប់រឿងហ្នឹងឯងពូណាពធិរៈហ្នឹងប្រវត្តិរបស់លោកជាព្រានបាក់សៃសម្រាប់សត្វសត្វណាជើង4វាយបំបាក់ជើងសត្វណាជាសត្វស្លាប់កាច់បំបាក់ស្លាប់ជាព្រានព្រៃហើយបានឲ្យទានដល់ព្រះរហន្តប្រាថ្នាសូមឲ្យបានត្រាស់ដឹងធម៌ដោយលោកម្ចាស់ដែរនេះក្នុងអត្ថកថាធម្មបទហ្នឹងសំដែងថាដោយបុណ្យហ្នឹងគឺនាំឲ្យបានត្រាស់ដឹងធម៌ក្នុងជាតិចុងក្រោយចំណែកឲ្យរឿងសម្លាប់សត្វនោះធ្វើឲ្យលោកបែកពងពេញរាងកាយដូច្នេះសរុបមករឿងសម្លាប់សត្វបាបប៉ុន្តែរឿងកណៈធ្វើបន់មិនមែនបាបទេអាហ្នឹងឯងហើយក្រាន់តែនៅក្នុងរឿងសម្បត្តិ4នេះដែលអាចឲ្យផលជាទិដ្ឋធម្មវេទនីយកម្មមិនត្រូវសម្លាប់សត្វមកឲ្យទានទេត្រូវតែប្រកបដោយធម៌ហើយម្យ៉ាងទៀតបដិគិហកៈត្រូវតែជាព្រះអនាគានិងព្រះអរហន្តសំបីតែកល្យាណបតិជនព្រះសាតាព្រះសកតាក៏មិនចូលក្នុងសម្បត្តិចំណុចទី3ដែរសម្បត្តិចំណុចទី3ត្រូវតែបដិគិហកៈនឹងជាព្រះអនាគានិងព្រះអរហន្តហើយតើបតែចេញអំពីនិរោធសមាបត្តិទៀតបបាក់រោណាញាតិញោមបច្ចុប្បន្ននឹងអត់តន់ជួបទេប្រសិនបើមានអ្នកជួបអត់កំបាំងទេព្រោះបននឹងប្រកាសជាឲ្យផលជាតិដ្ឋធម្មវេទនីយកម្មជាបច្ចុប្បន្នអញ្ចឹងញាតិញោមអីក្តីអាត្មាក្តីប្រសិនបើបានថ្វាយទៀនប្រកបដោយសម្បត្តិ4ចំណុចនេះគឺនឹងបានសម្រេចផលជាបច្ចុប្បន្ន
ប៉ុន្តែសួរថាយើងដឹងដែរអ្នកណាជាព្រះអនាគាមីឬព្រះអរហន្តដែលទៅចេញពីនរោត្តមសមាបត្តិថាយើងមិនដឹងទេក្នុងអត្ថកថាមហាសមយសោតសម្ដែងថាជាធម្មតាអាការៈរបស់ព្រះអរិយៈដែលបានសម្ដែងធម៌មាន2ទី1ពេលដែលបានត្រាស់ដឹងសច្ចធម៌ដ៏ជ្រាលជ្រៅរមែងមានចិត្តបង្អោនទៅថាអោណោធម៌នេះស្អាតធម៌នេះប្រណិតជាធម៌រំលត់ទុកសូមឲ្យសត្វទាំងឡាយបានត្រាស់ដឹងធម៌នេះដោយឆាប់អញ្ចឹងណាខ្ញុំណាទី2លោករមែងមិនមានអំណួតមិនមានភាពអួតនឹងទៅប្រាប់គុណធម៌នឹងដល់បុគ្គលណាឡើយហើយបច្ចុប្បន្ននេះឲ្យតែបានសម្រេចធម៌ដឹងអាដាប្រកាសប្រកាសតាំងពី Facebook មិនសល់ហើយទៅព្រះអរិយបុគ្គលមិនទៅអញ្ចឹងព្រះអរិយបុគ្គលនឹងលោកអស់ការប្រកាន់បញ្ញាខណ្ឌទៅហើយញាតិញោមឲ្យលោកអត់មានទៅចង់បានគេឈ្មោះចង់ឲ្យអ្នកណាមកដឹងអីទេវាអស់វារីងស្ងួតអាកិលេសចង់ឲ្យគេដឹងថាខ្លួនឯងជាព្រះអរិយបុគ្គលនឹងវាអស់បាត់ទៅហើយព្រោះមនុស្សយើងចង់អីចង់អីគឺចង់ដើម្បីខ្លួនមែនទេខ្ញុំណាចុះបើអស់សកាយតិដ្ឋិបាត់ហើយនឹងដូច្នេះអាត្មាហ៊ានថាអញ្ចឹងចុះគ្រប់អ្នកណាដែលប្រកាសខ្លួនតាម Facebook ថាជាព្រះអរិយអ្នកដែលអួតគឺអ្នកដែលអត់នឹងល្មងណាខ្ញុំណាព្រោះព្រះអរិយបុគ្គលមិនដែលអួតខ្លួនតាម Facebook ឬក៏តាមប្រព័ន្ធអ្វីទាំងអស់មានករណីពិសេសតិចតួចដោយថាអ្នកណាទៅតេស្តឌីលោកចំចំអានឹងអាចលោកអាណិតទៅលោកប្រាប់ខ្លះខ្លះប៉ុន្តែបើតាមធម្មតាมันអាចប្រងព្រាតមកបានប្រប៉ុណ្ណេះថ្ងៃបានសតតាប្រប៉ុណ្ណេះថ្ងៃបានសកតាប្រប៉ុណ្ណេះថ្ងៃបានអនាគាគឺសតតនៈបទុះធម៌វិន័យព្រះអង្គទាំងអស់បានមកដល់ប្រពុតពធព្រះសង្ឃជាទីពឹងមិនខំប្រឹងធនសម្បនមិនខំប្រឹងដាក់ខ្លួនឲ្យតូចដើម្បីរៀនបីដកថាកថាមានទឹះដៅដើម្បីទៅកាន់ព្រះនិព្វានឲ្យសាមគ្គីគ្នាទនុបំរុងប្រពុតសាសនាអត់យកឈ្នះចិត្តអត់ប្រមដាក់ចិត្តមកកន្លែងហ្នឹងបែរទៅជាដាក់ចិត្តថាបង្កើតលទ្ធិមួយសិនតាំងខ្លួនធ្វើជាអ្នកត្រាស់ដឹងមួយសិនអានឹងឯងដែលថាមិនស្គាល់កិលេសណាញាតិញោមកិលេសនឹងវាល្អិតអូយល្អិតសូម្បីតែជាមួយអ្នករៀនធម៌ហើយក៏កិលេសនឹងវាបង្ក្រាបវាចាន់កលៀនដាតបានណាមិនធម្មតាទេញោមកិលេសនឹងគឺធំតែមែនតើដល់ទៅកិលេសនឹងវាបានឱកាសមកសូម្បីតែអ្នករៀនធម៌ក៏កិលេសនឹងវាបង្ក្រាបបានដែរចឹងឯងបានថាត្រូវតែបងអោនចិត្តមកដើម្បីពិចារណានៅកិលេសក្នុងខ្លួនអានឹងបានប្រកែណារៀនធម៌ណាហ្នឹងអញ្ចឹងដូច្នេះសរុបមកវិញយើងមិនអាចទៅដឹងថាបុគ្គលណាជាព្រះអនាគាឬព្រះអរហន្តទេប៉ុន្តែមានចំណុចវិនិច្ឆ័យថាប្រសិនបើយើងបានជួបមែនយើងបានឲ្យទានមែនទានរបស់យើងនឹងឲ្យផលមិនលើសពី5-7ថ្ងៃហើយព្រះអនាគានិងព្រះអរហន្តនោះចេញអំពីនិរោធសមាបត្តិទៀតហើយបុគ្គលដែលចេញពីនិរោធសមាបត្តិនឹងតល់តែបានរូបសមាបត្តិអរូបសមាបត្តិតល់តែមានពលៈ2គឺសមថៈពលៈនិងវិបស្សនាពលៈទៀតបើចូលផលសមាបត្តិអានឹងមិនចាំបាច់មានសមថៈពលៈក៏បានដែរមានត្រឹមតែវិបស្សនាពលៈហើយចូលផលសមាបត្តិមាននិព្វានជាអារម្មណ៍បានក៏ប៉ុន្តែដល់ពេលចូលនិរោធសមាបត្តិអត់មានអ្វីជាអារម្មណ៍ទេគឺរលត់អស់រលិញរលត់កាយសង្ខារវិជ័យសង្ខារចិត្តសង្ខាររលត់អស់នៅសល់តែកម្ដៅភ្លើងធាតុនៅសល់តែអាយុចំណែកនាមធររលត់ហើយដង្ហើមចេញចូលក៏មិនមានដែរអញ្ចឹងណាញោមណាអត់មានទេក៏ប៉ុន្តែនៅរស់នៅមានកម្លាំងភ្លើងធាតុនៅមានអាយុហ្នឹងអញ្ចឹងហើយពេលដែលចូលនិរោធសមាបត្តិនឹងចេញពីនិរោធសមាបត្តិមកគឺលោកត្រូវឆាន់ចង្ហាន់ណាលោកចូលយ៉ាងយូរ7ថ្ងៃអញ្ចឹងលោកអត់ចង្ហាន់7ថ្ងៃអញ្ចឹងមុននឹងលោកទៅទួលចង្ហាន់អ្នកណាលោករើសហ่าបង
តើអ្នកណាជាអ្នកខ្សត់បុណ្យតើអ្នកណាជាអ្នកមានចិត្តល្អហើយញាតិញោមអ្នកឲ្យទានញាតិញោមអ្នកមានចិត្តល្អស្អាតហ្នឹងគឺអាចមានបុណ្យទៅជួបបដិគ្គហកៈដែលទៅចេញពីនិរោធសមាបត្តិអ្នកដែលខ្វះបុណ្យអត់បានជួបទេណាញោមណាអត់បានជួបទេហើយដល់ពេលឲ្យទានពឹបដូចប៉អិនប៉អិនពោសម្បល់អន់ហ្នឹងញាតិញោមប៉អិនពោខៀវដោយសារតែប៉អិនហ្នឹងវាអាប់សម្បល់ដល់តែប៉អិនហ្នឹងចង់បានពន្លឺភ្លឺលួចដាក់បាតព្រះមហាកស្សបៈដែលទៅតែចេញពីនិរោធសមាបត្តិដាក់បាតចប់បននឹងឲ្យផលចិត្តតិដ្ឋធម្មវេទនីយកម្មឲ្យសម្បត្តិកន្តប្រណិតក្នុងទេវលោកបានពន្លឺភ្លឺអត់ចាញ់ទេវបុត្រដតីនឹងប៉អិនអានឹងប៉អិនពខៀវអញ្ចឹងណាញោមណាមិនមែនប៉អិនពខៀវពផ្លែកពចម្លែកយ៉ាងម៉េចទេគឺប៉អិននឹងពវាអន់ញាតញោមដែលឃើញខ្មោចងាប់ទៅវាខៀវហ៎អានឹងអារឿងពអន់នឹងរឿងឡើងខៀវហើយប៉អិនសម្បល់ចាញ់ទេវបុត្រដតីបានជាគេពគូពខៀវដល់បានថ្វាយទៀនចំពោះព្រះមហាកស្សបៈដែលទៅតែចេញពីនរោធសមាបត្តិទៅបានពន្លឺភ្លឺចិញ្ចាំងចិញ្ចែងវិញនឹងព្រោះបុណ្យនឹងឲ្យផលជាតិដ្ឋធម្មវេទនីយកម្មអញ្ចឹងហើយចុងក្រោយមួយទៀតគឺចេតនាឲ្យទៀនមុនឲ្យកំពុងឲ្យឲ្យរួចហើយមិនស្ដាយក្រោយញាតិញោមឲ្យទៀនចេះស្ដាយក្រោយខ្លះដែរស្ដាយក្រោយហ្នឹងញោមថ្មអីធ្លាប់រៀងស្ដាយតិចតិចស្ដាយដូចថៃចេះថ្មចំណិតខ្សោយផុនថ្មវាច្រើនតែប្រការអាណិតគេណាញាតិញោមណាឲ្យតែលឺថាអណាគេនិយាយមិនញ៉ៃមិនអាណិតគេអូអាណិតហើយកុំមកសុំណាហ៊ានតែសុំអស់ហើយវាលែងតែសុំអីផ្សេងតែសុំអីផ្សេងហើយមានឲ្យហើយញោមណាតែបើថាសុំអីឲ្យតែមានគឺទប់ចិត្តអត់បានគឺដឹងតែអាណិតអានេះជាចំណិតថាទៅទុនជ្រីដែរណាញោមណាអាណិតខ្វះបញ្ញាហៅទុនជ្រីហើយអញ្ចឹងបានថ្មជាមួយនៅណានណៃអីមិនសូវចង់នេះដោយសារអាត្មាប្រកាសអណិតពេកអញ្ចឹងណាខ្ញុំក្រែងលោថាវាទំនាក់ទំនងច្រើនអីចឹងធ្លាក់ទឹកក្ដូងខ្ញុំលងទឹកផ្លងហែលែងរួចអីចឹងបើដូចលបងអាត្មាគុណចាស់អីលោករឹងប៉ឹងណាខ្ញុំអាហ្នឹងអញ្ចឹងអឺមិននិយាយពីអីហ្នឹងញាតខ្ញុំអើនិយាយពីរឿងស្ដាយក្រោយដៃក្រោយហ្នឹងជួនកាលពេលហ្នឹងយើងចង់ឲ្យដល់ពេលក្រោយមកយើងមានការងាររបស់យើងអីចឹងខ្ញុំណាអញ្ចឹងដូចជារៀងស្ដាយតិចតួចដែរប៉ុន្តែគិតថារឿងបន់កុំស្ដាយហេតុអីបានកុំស្ដាយព្រោះបន់វាបានមកវិញណាញោមណាយើងធ្វើបន់មានតែជួយខ្លួនឯងឲ្យបានសុខឲ្យរួចផុតចាក់ទុកហើយបើយើងទម្លាប់ធ្វើបន់ស្ដាយយើងនឹងបានសន្សំនៅឧបនិស្ស័យនឹងស្ដាយក្រោយក្រោយទៀតមិនជឿសាក់មើលណាញាតញោមណាធ្វើថ្ងៃនឹងស្ដាយថ្ងៃក្រោយស្ដាយទៀតថ្ងៃក្រោយស្ដាយទៀតទម្លាប់ឧបនិស្ស័យគេហៅថាលៀងដៃមិនស្លាស់ណាញោមណាប៉ុន្តែបើសិនជាសម្រេចថានឹងធ្វើបន់អ្វីត្រូវតាំងចិត្តថាឲ្យមិនស្ដាយអាឲ្យមិនស្ដាយនេះណាឆាប់ឲ្យផលណាញោមណាព្រោះចេតនាវាបរិសុទ្ធទាំង3កាលមុនឲ្យកំពុងឲ្យរួចហើយក៏មានចិត្តជ្រះថ្លាបុគ្គលដែលបានបរិបោដោយសម្បទាទាំង4នេះទី1តយធម៌ប្រកបដោយធម៌ទី2បដិគ្គាហកៈជាព្រះអនាគានិងព្រះអរហន្តទី3ទៅតែចេញពីនរោត្តសមាបត្តិទី4មានចេតនាទាំង3កាលស្អាតបរិសុទ្ធចង្ញិតញោមណាដែលប្រាថ្នាបំពេញបុណ្យឲ្យចូលក្នុងសម្បទាទាំង4ហ្នឹងបើថាមិនបាន4ក៏បាន3ដែរគឺថាបុណ្យហ្នឹងនឹងប្រញាប់ឲ្យផលជាតិដ្ឋធម្មវេទនីយកម្មហើយបើឲ្យផលជាឧបបច្ចៈវេទនីយកម្មឬអបារាបរិយវេទនីយកម្មបុណ្យហ្នឹងកាន់តែមានកម្លាំងកាន់តែប្រណិតទៅទៀតអញ្ចឹងព្រះធម៌ក្នុងថ្ងៃនេះចូលរួមប៉ុណ្ណឹងម៉ោង10កន្លះហើយអាចចប់ហើយអឺ
បើបញ្ចប់ភ្លាមក្រែងលោបងរយាថាងចាស់គ្រូម្ដាយតិចពេកអីចឹងទៅក្រែងបតីអាត្មាអញ្ចឹងក៏អាត្មាថែមតិចទៅណាខ្ញុំណាសំរុំនឹងការវេលាអញ្ចឹងរាល់ដងអាត្មាសម្ដែងម្អងឯងវា1ម៉ោងកន្លះហើយថ្ងៃនេះក្រេឡើង4សម្ដែងតែ1ម៉ោង50នាទីអញ្ចឹងមិនវែងទេខ្លីប៉ុណ្្នឹងខ្ញុំមិនថែមទៀតទេមិនដល់2ម៉ោងទេតែ1ម៉ោង50នាទីប្រគេនជូនគណៈគុណចាស់ញាតិញោមប្រុសស្រីក្នុងវេនថ្ងៃអីខែនេះដូចលឿនទេបងណាខែនេះដូចឆាប់ដល់ផែដើមខែទៅថ្ងៃទី2អញ្ចឹងខែក្រោយអញ្ជើញមកទៀតណាខ្ញុំណាហើយមួយម៉ាត់ទៀតទេចង់និយាយថាអាត្មាអង្គុយស្ដាប់គុណម្ចាស់ឃើញញាតិញោមអីអាត្មាសប្បាយចិត្តបាយចិត្តចេះវត្តយើងបើអត់មានប្រសាងគុណម្ចាស់លោកជួយឬក៏អត់មានញាតិញោមទេអត់មានកម្មវិធីអីខ្លះស្ងាត់អត់សប្បាយទេតើមានបនមានទីនខ្លះទៅបានជុំគ្នាស្ដាប់ព្រះធម៌សំដែងធម៌ចុះបើវាស្ងាត់ឈឹងទៅហើយនោះវត្តបិទទ្វាររហូតថ្ងៃណាក៏មកវត្តសាលាឆាន់ក៏ចាក់សោកត់លោកក៏ចាក់សោរបងវត្តទៅប្រហែលចាក់សោគេមិនឲ្យចូលទៀតណាអាហ្នឹងមិនជាទីសុខទៅណាញោមណាដូច្នេះបើតល់បើកទ្វារវត្តបើកទ្វារសាលាឆាន់ទៅភ្លើងភ្លឺទៅឃើញញាតិញោមប្រសង់ប្រជុំគ្នាពោលធម៌សំដែងធម៌ក៏ជាទីជ្រះថ្លាអញ្ចឹងសូមបានជាបុណ្យជាកុសលដល់ពុទ្ធបរិស័ទទាំងអស់គ្នាណាសូមអនុមោទនាសាធុសាធុអញ្ចឹងប្រាក់បូជាព្រះធម៌160,000បាសការសុខហេនបន្ថែម40,000ទៀតគ្រប់200,000ហើយគុណចាស់3ព្រះអង្គថ្មចង់ធ្វើបុណ្យដែរថ្ងៃខួបកំណើតថ្មខ្ញុំអញ្ចឹងបវារណាបច្ច័យ4 1អង្គ200,000ទៅថ្មថែម400,000ទៀតអញ្ចឹងគ្រប់បាន1អង្គ200,000បានប្រគេនបច្ច័យ4ព្រះសង្ឃសប្បាយចិត្តណាស់ញាតិញោមណាព្រះសង្ឃត្រូវការរៀនសូត្រប្រើប្រាស់បំពេញបុណ្យទានផនលោកដែរហើយលោកអ្នកបុណ្យទានអញ្ចឹងថ្មធ្វើបុណ្យអីមិនសូវភ្លេចបច្ច័យ4លោកទេអញ្ចឹងតើឲ្យតែនឹកឃើញដល់បុណ្យហ្នឹងក៏ចេះតែត្រេកអរសប្បាយចិត្តអញ្ចឹងជូនបុណ្យញាតិញោមគ្រប់គ្នាណាសូមបានអនុមោទនាចំណែកបុណ្យទាំងអស់ដែលសម្រាប់ពិធម្មទានហើយនឹងអមិសទានការបូជាព្រះធម៌ទុកដាក់បវារណាបច្ច័យ4គុណម្ចាស់ទាំង3ព្រះអង្គក្នុង1ព្រះអង្គ200,000រៀលសូមអនុមោទនា